ប្រកាសណាគុណម្ចាស់គ្រប់ព្រះអង្គលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីខ្ញុំគណៈអាជ្ញាភិបាលឋានៈធម៌ប៊ុតប៊ុនតេងសូមស្វាគមន៍លោកលោកស្រីមកកាន់កម្មវិធីផ្សាយបន្តផ្ទាល់របស់ទូរទស្សន៍ព្រះទិត្យកម្ពុជាសម្រាប់រាត្រីថ្ងៃ4ថ្ងៃ5រួចខែអាសាឍឆ្នាំកុរអេកស័កពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី21ខែកក្កដាឆ្នាំ2019ចម្រើនពរមេតការពលមានសម្រាប់ការពិភាក្សានៅក្នុងរាត្រីនេះយើងនឹងធ្វើការពិភាក្សាអំពីការបែកធ្លាយអំពើពុករលួយចែងពីកំពង់ផែស្វាយ័តក្រុងកំពង់សោមនៃខេត្តព្រះសីហនុហើយទី2យើងធ្វើការពិភាក្សាគ្នាអំពីការប្រមេប្រមូលមីដៃគមត្រូឬក៏ថាស្នើញាត់ទៅប្រជាពលរដ្ឋខ្មែរនិងអ្នកប្រជាធិបតេយ្យអ្នកប្រជាធិបតេយ្យឲ្យជួយគមត្រូញាត់មួយដែលអ្នកប្រជាធិបតេយ្យអន្តរជាតិហៅ Liberal International បានរៀបចំធ្វើញាត់គមត្រូដំណើរមាតុភូមិនិវត្តរបស់លោកទៀនស្ដីទីសំរងស៊ីហើយមេតិកានៃការពិភាក្សាក្នុងវេទិកាទូរទស្សន៍ព្រះអាទិត្យថ្ងៃនេះយើងនឹងធ្វើការជជែកពិភាក្សាគ្នាជាមួយនឹងលោកវិក្កមិនដ៏សំខាន់ពីររូបគឺមានលោកគឹមសុខអ្នកវិភាគបញ្ហាសង្គមហើយនិងលោកម៉ុញសារ៉ាត់ប្រធានក្រុមការងារគណៈបកសង្គ្រោះជាតិខេត្តឧត្តរមានជ័យប្រធានបទនៅក្នុងវេទិកានៃការពិភាក្សាគ្នាក្នុងវេទិកាទូរទស្សន៍ព្រះអាទិត្យថ្ងៃនេះយើងនឹងធ្វើការពិភាក្សាគ្នាទៅលើប្រធានបទប្រពន្ធផ្ដាច់ការរលំធ្វើឲ្យជាតិខ្មែររងនៅផលប៉ះពាល់ច្រើនលើវិស័យសេដ្ឋកិច្ចនិងសន្តិសុខរបស់ជាតិយើងហើយដែលការពិភាក្សាគ្នានេះយើងនឹងផ្ដោតអារម្មណ៍ទៅលើការរៀបចំប្រជុំសាថ្មីរបស់គណៈបកប្រជាជនកម្ពុជាក៏ដូចជាបញ្ហាសម្ពាធនានាដែលកំពុងតែនឹងប្រឈមទៅលើពួកគណៈបកកណ្ដាលបច្ចុប្បន្នចម្រើនពរលោកលោកស្រីដោយខ្ញុំគណៈអាត្មាបានចម្រើនពរនឹងពុតប្រគិនអំពីមេត្តាពុទ្ធដែលមានសម្រាប់ការផ្សាយបន្តផ្ទាល់រាត្រីនេះហើយខ្ញុំគណៈអាត្មាសូមទាញចំណាប់អារម្មណ៍ទូរទស្សនិកជនលោកលោកស្រីទាំងអស់មកធ្វើការតាមដានចាប់អារម្មណ៍ជាមួយនឹងបញ្ហានៃការប្រព្រឹត្តអំពើពុករលួយនៅឯខេត្តព្រះសីហនុនៅក្នុងក្រុងកំពង់សោមគឺចេញពីកំពង់ផែតែម្ដងប៉ុន្តែប្រហែលជាខ្ញុំគណៈអាត្មាមិនទាន់មានរូបម្នាក់ដែលជាអ្នកប្រព្រឹត្តអំពើពុករលួយនឹងទេសូមញាតិញោមចាំបន្តិចដើម្បីអាត្មារៀបចំទៅទាញយករូបម្នាក់នឹងយកមកដាក់សិនប្រហែលជាអាចនឹងរងិតផ្ទៀងបន្តិចខ្ញុំគណៈអាត្មាព្យាយាមរោរូបម្នាក់នឹងដោយសារពីខាងដើមមករោមិនទាន់ឥឡូវបានរោរូបនឹងមានគេជួយទាញអោយពីប្រព័ន្ធ website របស់កំពុងក្រុងកំពង់សោមរបស់កំពង់ផែស្វាយ័តនៃក្រុងកំពង់សោមតែម្ដងយើងបានទទួលឃើញច្បាស់លាស់ហើយសូមញាតិញោមចាំអាត្មាបន្តិចទោះជាអាត្មាអត្ថាធិប្បាយតែញោមមើលរូបអាត្មាមិនឃើញក៏ដោយដោយសារយើងទាញរូបអ្នកដែលប្រព្រឹត្តអំពើពុករលួយនោះមកដាក់ឲ្យញាតិញោមឃើញរូបនឹងទូចมันអាចមើលបានឃើញបានល្អពេញលិញល្អទេថ្មព្យាយាមរោមើលរូបអគ្គនាយកម្នាក់ដែលជាជនប្រព្រឹត្តអំពើពុករលួយនៅក្នុងខេត្តព្រះសីហនុនឹងដែរក៏ប៉ុន្តែហាក់បីដូចជាមិនសម្បូររូបឬក៏អាចថាអាត្មាមិនស្គាល់ម្នាក់នឹងធ្វើឲ្យម្នាក់នឹងអាចលាក់បាំងបានពីប្រព័ន្ធទូរទស្សន៍ព្រះអាទិត្យយ៉ាងម៉េចក៏មិនដឹងចំណិនពោះក៏ប៉ុន្តែយើងមកដល់មុខនេះយើងរោរូបកាត់បានរូបតូចមួយដែលបង្ហោះចេញពីគេហទំព័ររបស់ website ក្រុងកំពង់សោមនឹងតែម្ដងកំពង់ផែស្វាយ័តនៃក្រុងកំពង់សោមនឹងតែម្ដងចិនរនពោញាតញោមទូរទស្សនិកជនទាំងអស់ក្រោយអំពីសមាជិកសភាជាតិធៀបនៃសហរដ្ឋអាមេរិកបានអនុម័តច្បាប់ពីសភាជាតិធៀបដោយមានការយល់ព្រមទាំងស្រុងនឹងបានទទួលសម្បត្តិអាណាមិកមួយពីព្រះរាជាណាចក្រកម្ពុជាមកកាន់ទូរទស្សន៍ព្រះទឹកកាលពីថ្ងៃទី20គឺផ្ញើចេញពីបុគ្គលិកនៃអ្នកបម្រើការនៅក្នុងក្រុងកំពង់សោមជាពិសេសនៅក្នុងកំពង់ផែស្វាយ័តនៃខេត្តកំពង់សោមដោយគាត់បានលើកឡើងអំពីក្តីរំភើបរបស់គាត់បានបញ្ជាក់យ៉ាងសប្បាយរីករាយថាច្បាប់ HR 526ត្រូវបានរដ្ឋសភាសហរដ្ឋអាមេរិកអនុម័តជាឯកច្ឆន្ទនិងបានបញ្ជូនទៅដល់ដៃគណៈកម្មការជំនាញព្រឹទ្ធសភាសហរដ្ឋអាមេរិកហើយដើម្បីដាក់ទណ្ឌកម្មលើរបបរបស់លោកហ៊ុនសែននិងបពុកូនចៅផ្ទាល់របស់ពួកគាត់ជាពិសេសក្រុមមន្ត្រីរបស់ពួកហ៊ុនសែនមួយចំនួនតូចដែលបានប្រព្រឹត្តអំពើខុសឆ្គងរំលាយគណៈបកសង្គ្រោះជាតិរំលោភសិទ្ធិមនុស្សនិងសម្លាប់ប្រជាធិបតេយ្យជាពិសេសគឺពួកគាត់បានសង្កត់ធ្ងន់ថាក្រុមគណៈបកប្រជាជនកម្ពុជាសប្តាហ៍ថ្ងៃនេះបានបំផ្លាញដីប្រជាពលរដ្ឋនិងប្លន់សម្លាប់ម្ចាស់ហើយចាប់ម្ចាស់ដាក់គុកហើយដូចជាករណីនៅខេត្តកំពង់សោមនេះទោះជាម្ចាស់រោងសម្ពីតបាត់បង់ដីយ៉ាងណាក៏ដោយក៏ពួកអាជ្ញាធរដែលសហការគ្នាវាយប្រជាពលរដ្ឋដែលជាម្ចាស់ដីមិនត្រាប្រណីចងក្រពឹតឡាបសេកវាយនឹងស្វ័យកំភ្លើងទោះជាពួកគាត់ជាអ្នកតស៊ូដើម្បីការពារដីរបស់ពួកគាត់យ៉ាងណាក៏ដោយ
ក្នុងលិខិតអនាមឹកដដែលនេះគាត់បានពឹងពាក្យមកខាងទូរទស្សន៍ព្រះអាទិត្យនិងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិសូមឲ្យជួយបញ្ចូលឈ្មោះអ្នកដែលប្រព្រឹត្តអំពើពុករលួយនៅក្នុងការិយាល័យកំពង់ផែស្វាយ័តនៃខេត្តព្រះសីហនុក្រុងកំពង់សោមនឹងតែម្ដងគឺពួកគាត់បានលើកឡើងបញ្ជាក់សារថ្មីថាបុគ្គលម្នាក់ដែលជាអ្នកកាន់អំណាចដុសស្នឹមដុសស្លែយូរជាងគេនៅក្នុងកំពង់ផែក្រុងកំពង់សោមតាំងពីឆ្នាំ1993មកដល់ថ្ងៃនេះគឺលោកលូគឹមឈុនចន្ទិនពូលោកលូគឹមឈុនអគ្គនាយកកំពង់ផែក្រុងកំពង់សោមនៃខេត្តព្រះសីហនុគឺគាត់បានលើកបញ្ជាក់ថាបានប្រព្រឹត្តបទល្មើសរហូតដល់ទៅ3 4 5ករណីទី1គឺលោកលូគឹមឈុននឹងជាអ្នកនៅពីខាងក្រោយខ្នងនៃអំពើពុករលួយស្ទើរតែគ្រប់ករណីទី2គឺលោកសែមគីថៃដែលជាប្រធាននាយកដ្ឋានគណនីនៅក្នុងកំពង់ផែស្វាយ័តក្រុងកំពង់សោមហើយមួយអន្លើគឺក្រុមមន្ត្រីអគ្គនាយករងនិងមន្ត្រីមួយចំនួនរបស់កំពង់ផែក្រុងព្រះសីហនុដែលបានលួចលុយជាតិពីក្រុងកំពង់សោមនេះគឺជាច្រើនឆ្នាំបានលួចកន្លងមកហើយហើយពួកគាត់បានផ្ញើសារបន្តបន្ទាប់អំពីករណីប្រព្រឹត្តអំពើពុករលួយយ៉ាងតិចក៏5ករណីរបស់លោកលូគឹមឈុនដែលជាអ្នកបញ្ជាដោយផ្ទាល់សូមចម្រើនពរលោកលោកស្រីទូរទស្សនិកជនមេត្តាជ្រាបថាលោកលូគឹមឈុនគឺជាដៃស្ដាំរបស់ជនទាវប៊ុនរ៉ានីហ៊ុនសែនដែលធ្វើជាអគ្គនាយកកំពង់ផែស្វាយ័តនៃក្រុងព្រះសីហនុនៃក្រុងកំពង់សោមខេត្តព្រះសីហនុនេះតាំងពីឆ្នាំ1993រហូតមកដល់បច្ចុប្បន្នហើយពួកលោកលូគឹមឈុនបានខុបខិតជាមួយនឹងយាយភូរកស៊ីឈើដែលមានលោកជនទាវប៊ុនរ៉ានីនៅពីខាងក្រោយខ្នងនេះជាសំណេរផ្ទាល់ទាំងស្រុងដែលខ្ញុំកណាត្មាអានតាមសំណេរហើយលោកជំទាវប៊ុនរ៉ានីកាងពីខាងក្រោយខ្នងក្នុងករណីចុកឈើហូបដាក់កប៉ាល់ទាំងយប់ទាំងថ្ងៃហើយគេងប្រវាញ់កម្លាំងញើសឈាមកម្មករដោយបង់ថ្លៃលើកដាក់កប៉ាល់តែបន្តិចបន្តួចកុំអោយតែគេថាមិនបង់សោះតែប៉ុណ្ណោះពួកគេបានចុកឈើយ៉ាងតិចក៏5ទៅយ៉ាងតិចក៏4ទៅ5កប៉ាល់ដែរទើបបង់លុយអោយកម្មករលើកដាក់ម្ដងហើយកម្រៃនៃការលើកដាក់នោះក៏គេបងមិនបានគ្រប់គ្រាន់ទេក្នុងការលើកដាក់ឈើហុកទៀងកប៉ាល់ទៀងកប៉ាល់បើគេលើកពី4ទៅ5កប៉ាល់គេបងអុយតែ1ឬ2កប៉ាល់តែប៉ុណ្ណោះសម្រាប់ការថ្លៃឈ្នួលលើកដាក់ចន្ទិនពូទី2លោកលូគឹមឈុនក៏ជាបុគ្គលម្នាក់ដែលបានប្រព្រឹត្តអំពើពុករលួយជាមួយនឹងលោកសែមគីថៃដែលជាប្រធាននាយកដ្ឋានដោយមានការឯកភាពគ្នាពីអគ្គនាយករងទាំងអស់នៅក្នុងកំពង់ផែស្វាយ័តហើយយកលុយប្រតិបត្តិការសាច់ប្រាក់ជាដុល្លារពីកំពង់ផែឈ្នួលលើកដាក់ទំនិញអយគិតជាដុល្លារហើយយកទៅបង់ជូនរដ្ឋនៅធនាគារជាតិនៅឯទីក្រុងភ្នំពេញជារៀងរាល់ខែតែមួយចំនួនតូចប៉ុណ្ណោះរីឯមួយចំនួនធំបានបង្វិលទិញដីហើយបង់រំលោះជូនរដ្ឋតាមខាងក្រោយជួនកាលក៏លោះជួនរត់វិញជួនកាលក៏ស៊ីដាច់តែម្ដងពេលដែលចាប់ផ្ដើមដំណើរការកំពង់សោមនៅការចាប់ផ្ដើមបើកកំពង់ផែកំពង់សោមដំបូងគឺនៅឆ្នាំ1979ក្រោយពេលពួកគេបានរៀបចំធ្វើកិច្ចការនោះរហូតមកដល់ឆ្នាំ2012ឬក៏2014ការធ្វើចរាចរសាច់លុយរបស់រដ្ឋដូចជាប្រាក់បៀវត្សជាដើមមិនទាន់បានធ្វើឲ្យទៅតាមប្រព័ន្ធទំនើបកម្មតាមការធ្វើចរន្តសាច់ប្រាក់តាមប្រព័ន្ធធនាគារនោះទេហើយដើម្បីឲ្យបានជ្រាបកាន់តែច្បាស់ទីនោះគឺការធ្វើការជំរះបញ្ជីទាំងអស់ជារៀងរាល់ឆ្នាំគឺលោកលូគឹមឈុនតែងតែខុបគិតជាមួយនឹងមន្ត្រីត្រួតពិនិត្យបញ្ជីរបស់ក្រសួងហិរញ្ញវត្ថុក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលតែងតែចុះទៅធ្វើការតាមដានត្រួតពិនិត្យបញ្ជីនៅក្នុងដំណាច់ឆ្នាំនីមួយៗហើយពួកមន្ត្រីដែលបានធ្វើការត្រួតពិនិត្យពីក្រសួងនោះគឺបានចុះទៅទីនោះលោកលូគឹមឈុននិងសហការីរបស់គាត់បានចំណាយលុយរាប់ម៉ឺនដុល្លារដើម្បីសូកប៉ាន់និងជួលឲ្យមន្ត្រីទាំងនោះពិនិត្យតែពលិទ្ធបញ្ជីតែម្ដងហើយសូមអោយមន្ត្រីដែលចេញពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលបានចុះទៅត្រួតពលិទ្ធបញ្ជីនោះអោយជួយកែតម្រូវបញ្ជីកខ្វក់នៅឯអគ្គនាយកដ្ឋានគណនីដើម្បីធ្វើអោយត្រឹមត្រូវស្របច្បាប់ឡើងវិញហើយបានធ្វើយ៉ាងស្អាតត្រូវតាមគោលការណ៍របស់ក្រសួងហិរញ្ញវត្ថុក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសូមជម្រាបញាតិញោមទូរទស្សនិកជននិងពុទ្ធប្រគិនប្រកាសប្រគុណម្ចាស់គ្រប់ព្រះអង្គឲ្យបានជ្រាបថាការរៀបចំធ្វើការជំរះបញ្ជីនេះគឺរៀបចំជំរះដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខ្លួនឯងផ្ទាល់តែម្ដងដូច្នេះគឺត្រូវតាមគោលការណ៍ដែលក្រសួងហិរញ្ញវត្ថុចង់បានហើយធ្វើបានយ៉ាងស្រួលទៀតដោយក្រុមពួកក្រុងភ្នំពេញសហការជាមួយនឹងកំពង់ផែស្វាយ័តក្រុងកំពង់សោមធ្វើ
ការជំនះបញ្ជីរួមគ្នាចិនដើរដល់ធ្វើការជំនះបញ្ជីរួមគ្នារោគកន្លែងខុសអត់ឃើញទេញាតិញោមនេះគឺជាពុទ្ធិមានមួយដែលខ្ញុំកណាខ្មែរចង់បន្ថែមក៏ប៉ុន្តែសូមឆ្លៀតឱកាសផ្អាកពុទ្ធិមាននេះបន្តិចដើម្បីខ្ញុំកណាអាត្មាងាកមកពិនិត្យមើលសារញាតិញោមដែលបានខមមិនមកលើការផ្សាយបន្តផ្ទាល់របស់ខ្ញុំកណាអាត្មានេះអូខេអរគុណញាតិញោមប្រហែលជាមិនជាមានឧបសគ្គអីប្រមាណរឿងសំឡេងទេដោយសារស្ដាប់មើលទៅឮយ៉ាងច្បាស់ល្អវិលត្រឡប់ញាតិញោមទាញចំណាប់អារម្មណ៍លោកលោកស្រីទូរទស្សនិកជនទាំងអស់មកចាប់ដើមតាមដានពលរដ្ឋមានអំពីអំពើពុករលួយករណីទី3របស់លោកលូគឹមឈុននិងលោកសែមគីថៃអគ្គនាយករងលោកសែមគីថៃអគ្គនាយកគណនីព្រមទាំងអគ្គនាយករងទាំងអស់នៅក្នុងកំពង់ផែស្វាយ័តនៃក្រុងកំពង់សោមខេត្តព្រះសីហនុហើយព្រមទាំងមន្ត្រីលួចលក់ទ្រព្យសម្បត្តិជាតិមួយចំនួនទាំងនោះមានដីជាច្រើនហិកតានៅតាមបណ្ដាខេត្តហើយជាពិសេសនៅក្នុងខេត្តកំពង់សោមនេះគឺមានស្ទើរតែគ្រប់ទីកន្លែងចាប់ផ្ដើមតាំងពីទីក្រុងកំពង់សោមរហូតដល់ស្រុកស្ទឹងហាវរហូតដល់ចំណត់រៀមនិងស្រុកព្រៃនប់ជាដើមហើយនឹងនៅតាមបណ្ដាខេត្តសេដ្ឋកិច្ចសំខាន់សំខាន់មួយចំនួនមានកំពតស៊ីមរៀបហើយនឹងតំបន់ដែលជាតំបន់ទេសចរនិងសេដ្ឋកិច្ចមួយចំនួនទៀតផងដែរហើយលោកលូគឹមឈុននិងលោកសែមគីថៃមានដីច្រើនជាងគេបងអស់នៅក្នុងមន្ត្រីនៅក្នុងអគ្គនាយកកំពង់ផែស្វាយ័តនៃក្រុងកំពង់សោមខេត្តព្រះសីហនុហើយដោយក្រុមលោកលូគឹមឈុនបានយកលុយកំពង់ផែទៅបង្វិលទិញដីហើយប្រពន្ធរបស់លោកលូគឹមឈុនអ្នករត់ធ្វើកិច្ចការសហការដកលុយកំពង់សោមដកលុយកំពង់ផែយកទៅទិញដីបង្វិលជូនរត់ជាខាងក្រោយនេះជាករណីអំពើពុករលួយទី3ដែលលោកលូគឹមឈុនបានរៀបចំធ្វើយ៉ាងអនាធិបតេយ្យនៅក្នុងខេត្តព្រះសីហនុនេះចម្រើនពរករណីនៃអំពើពុករលួយទី4របស់បុគ្គលលូគឹមឈុនដោយញាតិញោមឃើញនៅក្នុងរូបភាពតូចមួយនេះហើយដែលអាត្មាដកយកចេញមកពី website របស់កំពង់ផែស្វាយ័តក្រុងកំពង់សោមនេះតែម្ដងក្រុងព្រះសីហនុនេះតែម្ដងកំពុងសូមសែននោះចេះតែច្រឡំចំណិនពោះហើយករណីទី4នេះគឺលោកលូគឹមឈុនបានជាប់ពាក់ពន្ធនឹងការកេងប្រវ័ញ្ចដីធ្លីរបស់ប្រជាពលរដ្ឋដោយញាតិញោមបានឃើញជាក់ស្ដែងនៅក្នុងដើមឆ្នាំ2019នៅក្នុងស្រុកព្រៃនប់នឹងហើយគឺពួកលូគឹមឈុននេះបានសហការជាមួយនឹងមន្ត្រីពាក់ពន្ធជួលអ្នកដៃឆៅមានកំបិតមានពូថៅដំបងខ្វែវប្រងទៅគំរាមសម្លាប់ប្រជាពលរដ្ឋធ្វើបាបប្រជាពលរដ្ឋដែលជាម្ចាស់ដីនៅទីនោះឲ្យចាកចេញពីផ្ទះសម្បែងដែលពួកគាត់បានរស់នៅជាយូរឆ្នាំមកហើយដោយដែលញាតិញោមទូរទស្សនិកជនបានជ្រាបនិងឃើញក្នុងករណីដែលគេបង្ហោះតាមបណ្ដាញប្រព័ន្ធសង្គម Facebook ដែលមានការសហការបង្កើតអំពើបង្កើតជាព្រឹត្តិការណ៍មួយមានការវាយតប់ជាមួយនឹងប្រជាពលរដ្ឋចងក្រោយអាញាធោបានយកលេសចាប់ប្រជាពលរដ្ឋចងក្រោះពុតឡាបសេកវៃនឹងស្វាយកំភ្លើងហើយលោកលូគឹមឈុននេះក៏ធ្លាប់បានលុបដីសមុទ្រព្រីកងកាងមួយកន្លែងផងដែរតែប្រពន្ធរបស់លោកលូគឹមឈុនពូកែរត់ការយកលុយទៅបិទមិត្តអ្នកសារពើដែលមានអុយបញ្ហានៃការលុបសមុទ្រនេះលបីតែមួយរំពេចប៉ុណ្ណោះក៏បាត់ទៅវិញឈឹងតែម្ដងករណីនៃការប្រព្រឹត្តអំពើពុករលួយទី3របស់លោកលូគឹមឈុននិងគូកនរបស់ខ្លួនគឺករណីទី5នេះលោកលូគឹមឈុនបានរៀបចំធ្វើកិច្ចការសហការជាមួយជនទាវប៊ុនរ៉ានីដែលកាងពីខាងក្រោយខ្នងនិងបានកំពុងលួចលុយកំពុងផែដែលជាលុយរបស់ជាតិនេះរហូតមកទល់បច្ចុប្បន្នមានប្រមាណជារឹបរយលានដុល្លារទៅហើយបានយកទៅទិញភាគហ៊ុនមួយដ៏សំខាន់គឺទិញរោងចក្រនៅក្នុងប្រទេសអង់គ្លេសជាច្រើនកន្លែងហើយផែថែមទាំងបានបញ្ជូនកូនប្រុសម្នាក់ឲ្យទៅមើលការខុសត្រូវនៅក្នុងរោងចក្រនៅក្នុងប្រទេសអង់គ្លេសហើយសូមញាតិញោមជ្រាបថាទ្រព្យសម្បត្តិអស់ទាំងនេះគឺពួកគេបានលួចយកពីការខុបខិតនៅក្នុងកំពង់ផែក្រុងកំពង់សោមនៃខេត្តព្រះសីហនុនេះតែម្ដងសូមចម្រើនពរនឹងជំនឿទូរទស្សនិកជនថាអ្នកដែលបានទៅសេជាលិខិតអនាមិកមកកាន់ទូរទស្សន៍ព្រះអាទិត្យនៅពេលនេះក្នុងគូលបំណងធំដើម្បីឲ្យថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិកុំភ្លេចដាក់បុគ្គលម្នាក់ដែលជាអ្នកជួយទ្រព្យសម្បត្តិជាតិយកទ្រព្យសម្បត្តិរបស់ជាតិទៅធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនគឺលោកលូគឹមឈុននេះសូមកុំភ្លេចដាក់ចូលទៅក្នុងបញ្ជីទណ្ឌកម្មនៃសហរដ្ឋអាមេរិកនេះគឺជាសំណើដែលពួកអ្នកសរសេរលិខិតអនាមិកមកកាន់ទូរទស្សន៍ព្រះអាទិត្យសូមចម្រើនពរញាតិញោមទូរទស្សន៍និកជនឲ្យបានជ្រាបថាករណីនៃការដឹក
កាកសំណល់ឬក៏ថាសំរាមចេញពីប្រទេសដែលយើងមិនបានដឹងប្រភពជាក់ស្ដែងនៅក្នុងខេត្តប្រសែនុនេះវាអាចនឹងប្រតិកកលានឹងករណីអំពើពុករលួយដោយជាខ្ញុំគណៈអាត្មាភាពបានរៀបរៀងពុតប្រគិននឹងជូនញាតិញោមអំបញ្ញមិញនេះស្រាប់ហើយគឺដោយសារមានការប្រព្រឹត្តអំពើពុករលួយនេះហើយទើបធ្វើឲ្យកុងតឺន័រប្រមាណជា83កុងតឺន័រមានទម្ងន់រហូតដល់ទៅ1600តោនហើយបិទភ្នែករយៈពេលជិតនឹង1ឆ្នាំបើគិតពីករណីនេះកុងតឺន័រដែលបានចូលទៅដល់ខេត្តព្រះសីហនុតាំងពីខែតុលាខែ10ឆ្នាំ2018រហូតមកដល់ខែកក្កដាឆ្នាំ2019នេះថេរវេលាគឺបានហោះទៅនឹងច្បាប់ដែលបានកំណត់ថារឿលកុងតឺន័រដែលបានដឹកអីវ៉ាន់ចូលទៅដល់កំពង់ផែអន្តរជាតិជាពិសេសកំពង់ផែកំពង់សោមនេះបដល់ពីវេលាឲ្យត្រឹមតែ45ថ្ងៃប៉ុណ្ណោះក្នុងការបំពេញបែបបត់បងពុនរបស់ដែលនាំចូលទៅលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជាចោះករណីនេះការដឹកកុងតឺន័រ83កុងតឺន័រទៅដល់ខេត្តព្រះសីហនុរយៈពេលជិត1ឆ្នាំទៅនឹងបែកការថ្ងៃនេះប្រហែលជាមកពីករណីនៃការប្រព្រឹត្តអំពើពុករលួយចែកលុយមិនស្មើទៅបែកព័ត៌មានមកខាងក្រៅខ្ញុំគណៈអាត្មាសូមជំរុញនិងលើកទឹកចិត្តសាជាថ្មីឲ្យមន្ត្រីនៅក្នុងខេត្តព្រះសីហនុកុំយល់នេះពេលដែលខ្លួនបានភាកលៀបនាំគ្នាលាកអាតកំបាំងនៃការប្រព្រឹត្តអំពើពុករលួយបំផ្លាញលុយរបស់ជាតិដល់ពេលថ្ងៃខ្លួនបាត់បង់ផលប្រយោជន៍បាត់លៀបមិនបានទៅផ្អែមមឺតនោះក៏ទើបបង្ហាញរបាយការណ៍នៃអំពើពុករលួយចេញមកខាងក្រៅហើយបើយើងធ្វើជាធ្វើការត្រិះរិះពិចារណាមើលករណីនៃការដឹកកុងតឺន័រ83កុងតឺន័រហើយមន្ត្រីដឹកនាំនៅទីនោះរួមទាំងអ្នកពាក់ព័ន្ធមួយចំនួនទៀតក៏មិនបានដឹងឮក្រសួងពាក់ព័ន្ធមានក្រសួងហិរញ្ញវត្ថុនិងក្រសួងពាណិជ្ជកម្មក្រសួងដឹកជញ្ជូនសាធារណការនិងដឹកជញ្ជូន3ក្រសួងនេះធ្វើការមិនដឹងថាមានកុងតឺន័រចូលទៅដល់ខេត្តព្រះសីហនុ83កុងតឺន័រហើយរយៈពេល1ឆ្នាំហើយបានបែកការនេះករណីនេះឆ្លុះបញ្ចាំងច្បាស់ថាចែកលុយគ្នាមិនស្មើទៅបែកការចិនរិនពូហើយញាតិញោមទូរទស្សនិកជនអាត្មាចង់ទាញចំណាប់អារម្មណ៍ញាតិញោមជនរួមជាតិដែលបានជ្រាបថាករណី83កុងតឺន័រចូលដល់ខេត្តព្រះសីហនុហើយមិនមានការស៊ើបអង្កេតច្បាស់លាស់បើសិនជាកុងតឺន័រចូលដឹកអាវុធចូលទៅស្រុកខ្មែរទៅបំផ្លាញសន្តិសុខជាតិខ្មែរតើអ្នកណាដឹងទៅតើជាតិខ្មែរសន្តិសុខរបស់ជាតិខ្មែរស្ថិតនៅក្នុងបញ្ហាប្រឈមខ្ពស់ដល់កម្រិតណាបើមន្ត្រីពាក់ព័ន្ធ3ក្រសួងហើយនិងអគ្គនាយកមួយនៅក្នុងក្រុងកំពង់សោមធ្វើមិនដឹងមិនឮយ៉ាងដូចនេះសន្តិសុខជាតិយើងស្ថិតនៅមិត្តជ្រោះដូចជាអ្វីដែលលោកប៉ែនសវណ្ណធ្លាប់បាននិយាយពីមុនមកហើយចិនរិនពូខ្ញុំគណៈអាត្មាបានជជែកពីបញ្ហានេះឲ្យញាតិញោមជ្រាបជាសាវតានៃសាច់រឿងអំពើពុករលួយដែលខ្ញុំគណៈអាត្មាបានចិនរិនពូញាតិញោមអំបញ្ញមិញនេះគឺយើងនឹងបន្តពភាសាគ្នាចំណុចមួយបន្ថែមទៀតចិនរិនពូចំណុចទី1គឺយើងមើលឃើញថាករណីប្រព្រឹត្តអំពើពុករលួយតាមរយៈការដឹកសំរាមមកបោះចោលនៅលើទឹកដីខ្មែរតាមរយៈខុបខិតហើយយើងឃើញការចែករំលែកព័ត៌មានបន្តគ្នានឹងគឺអ្នកដែលទទួលភាកលៀបធំជាងគេគឺខ្មោចសូអានហើយករណីនៃការយកសំរាមមកចោលនៅក្នុងខេត្តព្រះសីហនុនេះមិនមែនទៅនឹងកើតឥឡូវនេះទេគឺកើតឡើងតាំងពី10ឆ្នាំមុនមកហើយដែលនៅពីនោះខ្មោចសូអានជាអ្នកសម្របសម្រួលទទួលភាកលៀបយ៉ាងធំនៃការដឹកសំរាមពីបរទេសយកមកចោលនេះករណីទី1ករណីទី2ក្រោយពីឃើញកុងតឺន័រ83កុងតឺន័រទៅដល់ទឹកដីខ្មែរបែកការដោយសារចែកលុយគ្នាមិនស្មើរដ្ឋាភិបាលរបស់លោកហ៊ុនសែនបានចោទយ៉ាងធ្ងន់ថាក្រុមហ៊ុនអាមេរិកកាំងឬក៏សម្រាមនោះចេញពីសហរដ្ឋអាមេរិកដល់ពេលស្ថានទូតអ្នកនាំពាក្យស្ថានទូតសហរដ្ឋអាមេរិកគេអោយបញ្ជាក់ព័ត៌មានទៅអោយគេអ្នកស្រីស៊ីលបឺកបានទាមទារអោយបង្ហាញប្រភពព័ត៌មានច្បាស់លាស់បែជាចោទថាមានក្រុមហ៊ុនចិនក្រុមហ៊ុនចិនជាអ្នកនៅពីក្រោយខ្នងនៃការដឹកសម្រាមចូលនៅក្នុងព្រះរាជាណាចក្រកម្ពុជាដល់ពេលមើលទៅទៅវិញអាមេរិកមិនបានទៅវៃចិនមណ្ឌលដោយសារជាចវាយរបស់ខ្លួនបែជាមកចោតប្រកាន់ថាក្រុមហ៊ុនដឹកសំរាមនោះមកទទួលស្គាល់ផងចោតប្រកាន់ផងថាក្រុមហ៊ុនដឹកសំរាមនោះជាក្រុមហ៊ុនរបស់ខ្មែរតែចិនធ្វើការនៅពីខាងក្រោយចុងក្រោយសូមទាញចំណាប់អារម្មណ៍ញាតិញោមជនរួមជាតិទាំងអស់ឲ្យជ្រាបថាករណីនៃការប្រព្រឹត្តអំពើពុករលួយនេះវាមិនខុសគ្នាអំពីករណីនៃការសម្លាប់ជនជាតិខ្លួនឯងហើយអត់ហ៊ានដាក់បន្ទុកលើបរទេសទេពួកគេដាក់បន្ទុកមកលើខ្មែរ
ញាតិញោមជនរួមជាតិអាត្មាសូមទាញចំណាប់អារម្មណ៍ឲ្យញាតិញោមជនរួមជាតិតាមដានចំណុចនេះបន្តិចសូមអធិស្ឋានបន្តិចញាតិញោមជនរួមជាតិករណីអំពើប្រល័យពូជសាសន៍ដែលមានចិននិងយូននៅខាងក្រោយពីករណីប្រល័យពូជសាសន៍នឹងក្រុមអ្នកប្រល័យពូជសាសន៍នឹងរួចច្រកដើម្បីប្រល័យពូជសាសន៍បន្តរួចច្រកទទួលផលពីជាបន្តបានបញ្ចប់របបប្រល័យពូជសាសន៍ហើយកាត់បង្កើតតឡាកាកាត់ក្តីខ្មែរក្រហមតឡាកាកូនកាត់អត់ហ៊ានកាត់បរទេសទេគឺកាត់តែខ្មែរគ្នាឯងឥឡូវអាករណីប្រព្រឹត្តអំពើពុករលួយនេះមិនដឹងតែចិនអ្នកប្រព្រឹត្តដោយជាអ្វីដែលជាការចុះផ្សាយខាងដើមឬក៏ខ្មែរនេះប្រព្រឹត្តទេប៉ុនចង់ក្រោយកំហុសដាក់មកលើខ្មែរខ្លួនឯងប៉ុន្តែប្រភពនៃការបង្កើតបញ្ហានឹងមិនមិនរយឃើញមកមិនបានមកដាក់បន្ទុកមកលើខ្មែរអាការសន្លប់អស់ពី3លានអ្នកដាក់បន្ទុកមកលើខ្មែរអាការប្រព្រឹត្តអំពើខុសឆ្គងទាំងអស់គ្រប់បែបយ៉ាងដាក់បន្ទុកមកលើខ្មែរចំណុចនេះរមោលមោមញាតញោមជនរួមជាតិខ្មែរភ្នាក់រលឹកកុំអោយរងចាំតាការទទួលនៅអំពើអយុធធัวពីពួកអ្នកដឹកនាំហើយឥឡូវញាតញោមពនិតជាស្ដែងមើលរឿងទាំងអស់នេះតើយើងជាខ្មែរគូជាអ្នកទទួលនៅបញ្ហាទេតើយើងជាខ្មែរគូជាជនរងគ្រោះទេក្នុងករណីដែលគេប្រព្រឹត្តអំពើពុករលួយដោយជាករណីលោកលូគឹមឈុនប្រព្រឹត្តអំពើពុករលួយហើយយកលុយទៅទិញរោងចក្រនៅចក្រភពអង់គ្លេសច្រើនរោងចក្រនៅចក្រភពអង់គ្លេសដោយសារអាករណីប្រព្រឹត្តអំពើពុករលួយនឹងហើយបានសម្រាមហូរចូលនៅក្នុងប្រទេសខ្មែរមានរឿងទូចតែញាតញោមនេះក្រន្តករណីយកសម្រាមទៅបំផ្លាញជីវិតខ្មែរពីដើមគេសម្លាប់ខ្មែរតាមរយៈរបបឥឡូវបើសិនជាសម្រាមយុទ្ធចក្រពាសពេញប្រជាប្រទេសខ្មែរទូទាំងប្រទេសខ្មែរខ្មែររងនឹងអំពើអយុត្តិធម៌ផងប្រឈមមុខនឹងបញ្ហាសុខភាពស្លាប់យ៉ាងលឿនបំផុតអញ្ចឹងបានយើងធ្វើការថ្លឹងថ្លែងមើលកាលពីដើមខ្មែរមិនសូវមានរូបទេមិនសូវមានការជួបនៅបញ្ហារូបអីធំធំដូចសប្ដាហ៍នេះទេប៉ុន្តែឥឡូវគីមីអាហារបញ្ហាបំពុលបរិស្ថានអាទាំងអស់នឹងហើយជារឿងដែលបង្កហេតុឲ្យខ្មែរយើងស្លាប់ចំណុចនេះឯងដែលខ្ញុំកណាអាត្មាចង់ទាញទៅលើប្រសាសន៍លោកមនិតកែមលីថាបើនេះមិនចូលរួមក៏នេះគង់តែរងគ្រោះប៉ុន្តែមិនទាន់ដល់វិញហើយវិញរបស់នេះមិនអាចថាអញ្ញាធោវ័យគ្រប់គ្នាទេអាចអញ្ញាធោសម្លាប់តាមរយៈរឿងដោយការរៀបរៀបគីមីអាហារនឹងកាក់សំណល់នឹងអានឹងរឿងដែលយើងត្រូវទទួលខុសត្រូវរឿងត្រូវគិតញាតញោមត្រូវចូលរួមបដូររបបនេះបានយើងអាចរស់បានជាសុខបើពុំដូច្នោះទេដីខ្មែរនឹងคลายទៅជាការចិញ្ចឹមបរទេសដីខ្មែរនឹងคลายទៅជាកន្លែងដាក់កាក់សំណល់បរទេសហើយបរទេសដែលធ្វើជាវាយមកលឺអ្នកដឹកនាំក្រុងភ្នំពេញបច្ចុប្បន្ននេះចឹងសូមញាតញោមមីតាជ្រាបចំណុចនេះសូមពង្វែចំណាប់អារម្មណ៍ញាតញោមទូរទស្សនិកជនចំណាយពេល10នាទីទៀតមុននឹងយើងជួបភ្ញៀវប្រចាំថ្ងៃទាញចំណាប់អារម្មណ៍ញាតញោមមកទាមកចាប់អារម្មណ៍នឹងការបំពុលបរិយាកាសនៅក្នុងខេត្តប្រសេះនុក៏ដូចជាបង្កអសន្តិសុខនៅក្នុងខេត្តប្រសេះនុដែលក្រុមការងាររបស់ទូរទស្សន៍ព្រះអាទិត្យយើងបានថតចម្លងយករូបភាពនិងវីដេអូអំពីការផ្សាយទូទៅនៅតាមបណ្ដាញសង្គម Facebook រឿងករណីសម្រាមហើយនឹងករណីនៅពីក្រោយខ្នងអាគីអត់ច្បាប់មានប្រមាណ5អាគីទីដែលការប្រកាសរបស់លោកឧបនាយករដ្ឋមន្ត្រីក៏ប៉ុន្តែក្រោយពីគូចចម្រើនបានទៅកាន់ជាអភិបាលខេត្តថ្មីពឿដែលមានថ្មីយើងអត់បានឃើញថាតើចំនួននៃការប្រព្រឹត្តអំពើពុករលួយតាមរយៈអនុញ្ញាតឲ្យសាងសង់អាគីខុសច្បាប់គ្មានគុណភាពនោះមានប្រមាណទៀតទេហើយអាជ្ញាធរបានបិទពឿដែលមាននេះដោយសារលាក់អាតកំបាំងរបស់ខ្លួនកុំអោយអាម៉ាស់តើបយើងមិនបានពើដែលមាននោះទាំងស្រុងយ៉ាងណាក៏ដោយក្រុមការងាររបស់ទូរទស្សន៍ព្រះអាទិត្យបានរៀបចំវីដេអូឯកសារខ្លីមួយបញ្ជាក់អំពីអំពើពុករលួយដែលបង្កទៅបញ្ហាអសន្តិសុខនិងបញ្ហាកខ្វក់នៅក្នុងខេត្តបរសេះនោះសូមអញ្ជើញទស្សនាវីដេអូបន្តិចសិនមុននឹងចូលដល់មេតការពើដែលមានបន្ថែមមួយទៀតចំណានពូខ្ញុំសូមជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាជាទីរាប់អានប្រិមត្តជាទីមេត្រីប្រជាពលរដ្ឋខ្មែរនៅទូទាំងពិភពលោកបានជ្រាបហើយសោកនាដកម្មនៃការបាក់អគារ7ជាន់នៅក្រុងកំពង់សោមកាលពីថ្ងៃទី22ខែមិថុនាឆ្នាំ2019កន្លងមកថ្មីនេះទន្ទឹមនឹងនេះជនជាតិចិនមួយក្រុមបានបញ្ចេញសកម្មភាពកើនថែមទៀតដោយដាក់គនត្រូលនៅភូមិរៀបឃុំស្មាត់ដែលនៅក្បែរឆ្នេរមាសឆ្នេរពេជ្រជាភូមិរបស់ប្រជាពលរដ្ឋរស់នៅជាយូរណាស់មកហើយដែលធ្វើឲ្យប្រជាពលរដ្ឋនៅទីនោះផ្ទុះការតវ៉ាឡើងយុវតីសភាមយូរ៉ានៅក្រុងកំពង់សោមបាននិយាយពីទស្សនវិជ្ជាទូទៅក្នុងក្រុងកំពង់សោមដែលមានខ្លឹមសារខ្លីដូចតទៅ
ចំពោះខ្ញុំដែលជាស្ត្រីហើយក៏ដូចជាយុវជនខ្មែរមួយរូបគឺខ្ញុំឲ្យមានការមិនសប្បាយចិត្តចំពោះការលំហូរនៃជនជាតិចិនមករស់នៅខេត្តបរសៃនុនិយាយទៅមិនមែនតែចំពោះខេត្តបរសៃនុគឺខេត្តផ្សេងផ្សេងក៏មានដែរគ្រាន់ថាគាត់មកសម្រុកខ្លាំងហ្នឹងគឺខេត្តបរសៃនុហើយការលំហូរចូលរបស់ជនជាតិចិនហ្នឹងគឺវាមានផលប៉ះពាល់ដល់ខ្ញុំដែលជាកម្មករកម្មការនីសពថ្ងៃខ្ញុំធ្វើរោងចក្រអញ្ចឹងក៏វាមានផលប៉ះពាល់ដល់ខ្ញុំដែរដោយសារតែពួកគាត់មកទៅវាទី1សំដាប់ធ្នាប់បញ្ហាពាក់ព័ន្ធទៅនឹងអនាម័យទី2ចរាចរណ៍ចរាចរណ៍មួយរយៈនេះខ្ញុំឃើញពួកគាត់ដែលជាអាជ្ញាធរហ្នឹងគឺបើកដៃឲ្យជនជាតិចិនហ្នឹងរស់ស៊ីរត់ឡានឈ្នួលឡានតាក់ស៊ីអញ្ចឹងអាហ្នឹងគឺវាជាផលប៉ះពាល់មួយដែលគាត់ដណ្ដើមទីផ្សាររបស់បងប្អូនអ្នករត់តាក់ស៊ីយើងដែលជាជនជាតិខ្មែរហ្នឹងហើយទី2គឺវាបណ្ដាលឲ្យគ្រោះថ្នាក់ចរាចរណ៍ពីពួកអីជនជាតិចិនខ្ញុំឃើញថាគាត់បើកឡានវាឆ្លើយឆ្លើយបើកអត់គោរពច្បាប់ហ៎ចំពោះបញ្ហាគ្រឿងញៀនដែលចូលមកដល់ជនជាតិចិនហ្នឹងក៏ច្រើនដែរហើយពួកប៉ូលីសដែលចាប់បានហ្នឹងគឺมันមានធ្វើអីទេអាចំពោះបញ្ហាគ្រឿងញៀនហ្នឹងគឺចាប់ហើយគឺបំបត្តិផុសតាងទុកណាអាហ្នឹងទី1ទី2គឺបំបត្តិផុសតាងទុកហើយពេលខ្លះចិនឲ្យលុយគឺគាត់បកគោលអារបស់ហ្នឹងឲ្យទៅចិនវិញហើយចំពោះបញ្ចប់ពីហ្នឹងគឺខ្ញុំមើលឃើញសំណងសំណងគឺមានការសាងសង់អត់ច្បាប់ហ្នឹងគឺខ្ញុំស៊ើបឃើញនៅមាន5កន្លែងទៀតណាយ៉ាងតិចគឺ5កន្លែងទៀតប៉ុន្តែខ្ញុំជឿជាក់ថាមិនមែន5កន្លែងទេគឺវាអាចមានទៅដល់10កន្លែងប៉ុន្តែឥឡូវហ្នឹងគឺខ្ញុំស៊ើបឃើញមាន5កន្លែងទេដែលមានការសាងសង់ខុសច្បាប់ហើយចំពោះសំណង់ហ្នឹងគឺពួកគាត់សាងសង់ខ្ញុំគិតថាមិនមានជំនាញអីច្បាស់លាស់ទេបើសិនជាគាត់មិននៅតែបន្តឲ្យជនជាតិចិនសាងសង់សំណង់អត់ច្បាប់ហើយគ្មានជំនាញច្បាស់លាស់គឺវាជាបញ្ហាមួយដែលធ្វើឲ្យខ្មែរនៅតែបន្តស្លាប់បន្តទៀតយើងគិតមើលសំណង់នៅហ្នឹងនៅខេត្តរសេនុគាត់កំពុងសាងសង់ហ្នឹងមិនខំ200អគារទេហើយឥឡូវហ្នឹងអាលុងម៉ាគាគឺធ្វើឲ្យប្រជាពលរដ្ឋខ្មែរយើងស្លាប់28នាក់ចុះតម្រុំតែ100អគារហើយនៅមានអគារដែលខុសច្បាប់ចំនួន5ទៅ10អគារទៀតហើយនៅពេលក្រោយទៀតគឺវាអាលុងបាក់អគារហ្នឹងតើខ្មែរយើងត្រូវបាត់បង់ជីវិតហ្នឹងប្រមាណអ្នកបន្តទៀតដោយសារតែការធ្វើប្រហែសរបស់មន្ត្រីអាជ្ញាធរមូលដ្ឋានក៏ដូចជាថ្នាក់ខេត្តក៏ដូចជាមេដឹកនាំផ្ទាល់អានេះបើសិនជាយើងនិយាយទៅបើសិនជាមេដឹកនាំមិនបើកដៃឲ្យពួកគាត់មកសាងសង់សំណង់ខុសច្បាប់ហ្នឹងទេពួកគាត់ក៏គ្មានសិទ្ធិហើយពួកគាត់ក៏មិនហ៊ានសាងសង់សំណង់ខុសច្បាប់ហ្នឹងដែរបាទហើយចំពោះផ្លាកយីហោមួយចំនួននៅតាមតូបអាជីវករដែលគាត់រស់ស៊ីនៅតាមសមុទ្រក៏ដូចជាភោជនីយដ្ឋាននៅក្នុងក្រុងគឺខ្ញុំមើលឃើញថាមិនមានអសរខ្មែរនៅពីលើអសរបរទេសដូចជាជនជាតិចិនហើយមួយវិញទៀតបើសិនជាមានអសរខ្មែរនឹងនៅពីលើពិតមែនក៏មានតូចជាងអសរចិនដែរអញ្ចឹងហើយខ្ញុំសូមស្នើសុំទៅដល់ក្រសួងទេសចរសូមឲ្យលោកកែតម្រង់កន្លែងនឹងចេញមួយដោយសារតែមានការធ្វើប្រហែសពីអស់លោកធ្វើឲ្យអសរខ្មែររបស់យើងនឹងវាស្ទើរតែធ្លាក់នៅក្រោមបាតជើងរបស់ជនជាតិចិនដែលលំហូរចូលនៅក្នុងប្រទេសខ្មែរយើងហើយបរិស្ថានចំពោះបញ្ហាបរិស្ថានវិញគឺពួកគាត់មានការហូរចូលច្រើនធ្វើឲ្យបញ្ហាអនាម័យគឺវាអត់ស្អាតសំរាមគឺគាត់បោះចោលផ្ដេសផ្ដាសគ្មានសណ្ដាប់ធ្នាប់ហើយចំពោះការប្រមូលសំរាមវិញគឺមានសេវាកម្មអត់ល្អទេក្នុងមួយថ្ងៃខ្ញុំទទួលបានព័ត៌មានពីពួកគាត់ដែលខ្ញុំសាកសួរខ្ញុំឃើញសំរាមច្រើនពេកអញ្ចឹងខ្ញុំក៏សាកសួរម្ចាស់ផ្ទះដែលចោលសំរាមនឹងផ្ទាល់ក៏ដូចជាជនជាតិចិនផ្ទាល់គាត់ថាចំពោះសេវាកម្មដឹកជូនគឺក្នុងមួយថ្ងៃទទួលសំរាមនឹងតែម្ដងឬមួយក៏ក្នុងមួយអាទិត្យទទួលម្ដងជួនកាលពេលខ្លះកន្លែងខ្លះគឺមួយខែអីបានយកម្ដងអញ្ចឹងហើយអាបញ្ហាបឋាននេះគឺវាសំខាន់មែនតែនដែលស្នើសុំឲ្យអភិបាលខេត្តថ្មីលោកគួយចម្រើនហ្នឹងគាត់មានការយកចិត្តទុកដាក់នៅលើបញ្ហាទាំង3ហ្នឹងទី1បញ្ហាសំណងខុសច្បាប់គឺត្រូវឲ្យលោកនឹងមានចំណាត់ការឲ្យក្តៅបំផុតនៅលើរឿងនេះទី2បញ្ហាបរិស្ថានសំរាមទី3គឺអសរខ្មែរ
បញ្ហាអសរដែលជនជាតិចិនគាត់ធ្វើផ្លាកនីមួយៗនៅតាមអាជីវកម្មរបស់គាត់ហ្នឹងសូមឲ្យអសរចិនហ្នឹងម្ចាស់អាជីវកម្មហ្នឹងដាក់អសរចិនហ្នឹងតូចជាងអសរខ្មែរ1/2នៃអសរខ្មែរហើយចំពោះអសរខ្មែរគឺត្រូវតែនៅលើជានិច្ចខ្ញុំសូមសំណូមពរបើសិនជាមានផ្លាកយីហោណាដែលមិនមានអសរខ្មែរសូមឲ្យអាជ្ញាធរចុះរុះជាបន្ទាន់ទី1ទី2បើសិនជាមានអសរខ្មែរនៅពីលើហើយតូចជាងអសរចិនក៏អាជ្ញាធរត្រូវតែចុះរុះរើផ្លាកនោះដូចគ្នាដែរអូខេញាតិញោមជនរួមជាតិប្រហែលជាញាតិញោមមានអារម្មណ៍មិនខុសពីអាត្មាប្រមាណទេតើសន្តិសុខជាតិនៅកលែងណាតើខ្មែរក្នុងនាមជាម្ចាស់នៅកលែងណាបើប្រទេសមួយត្រូវបានគេជន់ឈ្លីញាតិញោមមានតាជ្រាបណាករណីនៃការដួលរលំអាគារ7ជាន់ហើយស្លាប់ខ្មែរ28នាក់ហ៊ុនសែនកោតសរសើរថាមហាលាភហ៊ុនសែនកោតសរសើរថាយើងមានភពវាសនាណាដែលមានចិនមកធ្វើអញ្ចឹងឃើញទេមានន័យថាយើងប្រឈមមុខនឹងបញ្ហាអាយុជីវិតទាំងជីវិតទើលខ្លួននិងជីវិតជាតិយើងប្រឈមធំណាស់នៅអបអសាទរដល់ណាទៀតករណីនេះហាជាដំណើរការនៃការបន្តសម្លាប់បំបត្តិពូជសាសន៍ដើម្បីលៀបត្របាក់ទឹកដីអត់ខុសទេអត់ខុសទេប៉ុន្តែគ្រាន់ថាគេដូររូបភាពនៃការសម្លាប់ប្រឡាយពូជសាសន៍របស់យើងយកករណី3ដែលគេសម្លាប់យើងមកដល់មុខនេះចំពោះមុខយើងទើលតែម្ដងញោមក៏រលែកទៅមើលសសរសំណង់អំបញ្ញមិញប្រពន្ធភ្លូហើយ5 6ជឿនអាចដេកបានប្រមាណយប់ទៅនឹងប្រជុំនឹងសេចក្តីស្លាប់នឹងរឿងទី1រឿងទី2ដែលគេសម្លាប់យើងគឺសម្លាប់សេដ្ឋកិច្ច7ខេត្តព្រះសីហនុមួយដែលជាប្រភពចំណូលសេដ្ឋកិច្ចរបស់ជាតិធ្វើឲ្យខេត្តនឹងខ្លាចទៅជារឿងកខ្វក់បង្កបញ្ហាអសន្តិសុខបាត់ទីសចរសន្តាគារក៏ត្រូវបិទចោលភូជនីយដ្ឋានក៏ត្រូវបានបិទផ្ទះសំណាក់ក៏ត្រូវបានបិទចោលសេដ្ឋកិច្ចតណីណាហើយអានឹងតើប៉ះពាល់ដល់អ្នកណាមិនក៏មិនមើលយើងទាំងអស់គ្នាណាខ្មែរណាដោះវ៉ែនតាមើលផងទៅក្រែងពាកវ៉ែនតាមើលមិនឃើញនេះជាបញ្ហារបស់ជាតិញាតិញោមទូរទស្សន៍នេតិជនប្រឈមនឹងសេចក្តីស្លាប់ប៉ុណ្ណឹងហើយញាតិញោមនៅគិតអីទៀតញាតិញោមមើលឃើញចំណុចល្អកលែងណានៃរបបដឹកនាំបច្ចុប្បន្ននេះហាចិនរិនពូក្រៅអំពីរៀបចំនីតិវិធីសម្លាប់អ្នកណាដែលមានចិននឹងយូននៅពីក្នុងក្រួយខ្នងប្រឹងបូមយកទ្រព្យសម្បត្តិរបស់ជាតិទៅទិញក្រុមហ៊ុននៅក្រៅប្រទេសដូចជាករណីលូកលូកឹមជួននឹងជាងរងចាំតែស្លាប់ទេណាញាតិញោមជនរួមជាតិដូច្នេះសូមស្លេះប៉ុណ្ណេះវិលទៀងចំណាប់អារម្មណ៍ញាតិញោមដោយសារពីលវេលាខ្លីសូមចម្រើនពរដល់ញាតិញោមទូរទស្សនីកជនទាំងអស់អ្នកប្រជាធិបតេយ្យអ្នកស្នេហាជាតិមួយចំនួនមេត្តាបន្តចូលរួមចុះហត្ថលេខានៅលើញត្តិមួយគ្រប់គ្រងទៅលើដំណើរមាតុភូមិនិវត្តរបស់លោកប្រធានស្ដីទីសំរឿងស៊ីដែលក្រុមអ្នកប្រជាធិបតេយ្យអន្តរជាតិបានរៀបចំដើម្បីជំរុញអោយចុះហត្ថលេខាទូទៅនៅទូទាំងសកលលោកដើម្បីគាំទ្រដល់ដំណើរមាតុភូមិនិវត្តរបស់លោកប្រធានស្ដីទីសំរៀងស៊ីសូមញាតិញោមមេត្តាជ្រាបថាក្រោយពីការរៀបចំបានបញ្ជូនញត្តិនេះតាមប្រព័ន្ធបណ្ដាញសង្គម Facebook មកដល់មកនេះរយៈពេល2ថ្ងៃជាងទៅហើយទើបទទួលបានការចុះហត្ថលេខាគាំទ្រជាង300នាក់ប៉ុណ្ណោះដូច្នេះមិនទាន់គ្រប់គ្រាន់ទេការចុះការព្យាយាមប្រមូលស្នាមមីដៃញាត់គាំទ្រដែលមានបំពេញឈ្មោះបំពេញអាស្រ័យដ្ឋាននិងឈ្មោះប្រទេសនេះគឺសូមញាតិញោមកុំមានការព្រួយបារម្ភពីព្រោះនេះគឺជានិមិត្តសញ្ញានៃអ្នកប្រជាធិបតេយ្យអន្តរជាតិគេធ្វើតែម្ដងការរៀបចំចេញញាត់ដើម្បីគៀងគោប្រមូលយកមីដៃអ្នកគាំទ្រនេះគឺកើតឡើងក្រោយអំពីកុងស៊ុលនិងស្ថានទូតខ្មែរប្រចាំនៅសហគមន៍អឺរ៉ុបដែលបានទទួលបញ្ជាពីក្រសួងការបរទេសនិងសហប្រណិប័តការផ្ទាល់ដែលតែម្ដងហាមគាត់មិនអោយអ្នកតំណាងរាស្ត្រមកពីសមាជិកសភាអឺរ៉ុបនិងពីបណ្ដាប្រទេសនានាដែលបានធ្វើការផ្ដាច់ញាចិត្តតាមរយៈវីដេអូឯកសារផ្ដាច់ញាឋាននិងអមតំណើលោកប្រធានស្ដីទីសំរងស៊ីក្នុងការធ្វើដំណើរមាតុភូមិនិវត្តទៅកាន់ព្រះរាជាណាចក្រកម្ពុជាក្រោយអំពីការទទួលបានវីដេអូឯកសារនេះក្រសួងការបរទេសកើតការខឹងសម្បាខកចិត្តបានចេញលិខិតណែនាំអោយស្ថានទូតមួយចំនួនហាមឃាត់កុំអោយអ្នកតំណាងរាស្ត្រដែលជាសមាជិកភៀននៅសហគមន៍អឺរ៉ុបទាំងនោះមានលទ្ធភាពទទួលបានវីសាធ្វើដំណើរអមលោកប្រធានស្ដីទីសំរងស៊ីទៅកាន់ព្រះរាជាណាចក្រកម្ពុជាសូមញាតិញោមជនរួមជាតិមេត្តាចូលរួមចុះហត្ថលេខាឲ្យបានកាន់តែច្រើនដើម្បីជួយដាក់សម្ពាធទៅរបបក្រុងភ្នំពេញក៏ដូចជាជួយលើកទឹកចិត្តឲ្យអ្នកប្រជាធិបតេយ្យអន្តរជាតិ Liberal International Democrat នេះគឺបានមានលទ្ធភាព
ដាក់សម្ពាធទៅជាមួយនឹងសមាជិកសភានៃសាគូមរុបមើលមើលពីលើបឿននៃការចែកចាយនេះគឺសូមញាតិញោមចូលទៅតាមរយៈ website liberal/international.org ចំណងពូ .org ហើយញាតិញោមអាចចូលទៅបំពេញឈ្មោះបំពេញលេខ email សារអេឡិចត្រូនិកហើយនឹងឈ្មោះប្រទេសដែលញាតិញោមកំពុងរស់នៅហើយសូមញាតិញោមបន្តជួយធ្វើឲ្យទុនពេលទុនវេលាបើសិនជាញាតិញោមយឺតយ៉ាវមាននេះថាញាតិញោមមិនបានផ្ដាច់ញាចិត្តក្នុងការជំរុញឲ្យលោកសំរៀងស៊ីធ្វើមាតុភូមិនិវត្តទៅកាន់ព្រះរាជាណាចក្រកម្ពុជាឲ្យទុនពេលទុនវេលាទេក្នុងករណីដែលលោកសំរៀងស៊ីខកខានមិនបានធ្វើមាតុភូមិទៅកាន់ព្រះរាជាណាចក្រកម្ពុជាទុនពេលវេលាក៏អាចជាផ្នែកមួយនៃការមិនចូលរួមរបស់យើងទាំងអស់គ្នាដែរជាករណីឧទាហរណ៍ជាក់ស្ដែងគ្រាន់តែការអំពាវនាវប្រមូលស្នាមមីដៃពីញាតញោមអន្តរជាតិញាតញោមខ្មែរដែលនៅឯនាយសមុទ្រយើងមានអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិដែលធ្លាប់អះអាងថាមានអ្នកគាំទ្រកន្លះប្រទេសចោះហត្ថលេខានិងស្នាមមីដៃដែលទៀមទា3ថ្ងៃមកហើយមិនក៏ទៅនឹងបាន300នាក់តើអាកន្ទុយសូននៅខាងក្រោយជាច្រើនសូនបាត់ទៅណាអស់3លានអ្នកគូតថែមសូនឲ្យគ្រប់អញ្ចឹងល្បឿននៃការចូលរួមធ្វើមីដៃគមត្រដំណើរមាតុភូមិនិវត្តនឹងជំរុញឲ្យអ្នកតំណាងរាស្ត្រទាំងអស់នោះបានរួមតំណើរសំរងស៊ីគូតែធ្វើឲ្យទួនពីលទួនវេលាដោយសារពេលវេលាខ្ញុំកណាថាមិនសម្បូរសូមបញ្ចប់ការពិភាក្សាប៉ុណ្ណេះអំពីញាត់គមត្រលោកប្រធានស្ដីទីសំរងស៊ីមាតុភូមិនិវត្តវិលមកជួបជាមួយនឹងភ្ញៀវប្រចាំថ្ងៃរបស់យើងដែលថ្ងៃនេះយើងមានឱកាសនឹងមានកិត្តិយសបានអញ្ជើញលោកគឹមសុខអ្នកវិភាគបញ្ហាសង្គមចូលរួមធ្វើការពិភាក្សាដេញដោលអំពីបញ្ហាប្រពន្ធនយោបាយផ្ដាច់ការរលំធ្វើឲ្យជាតិខ្មែរយើងរងគ្រោះសូមចម្រើនពរនិងជម្រាបជូនពុទ្ធប្រគិនដល់បកករណាប្រគុណម្ចាស់ថាវេទិកានេះការពិភាក្សាក្នុងកម្មវិធីទូរទស្សន៍ព្រះអាទិត្យយើងថ្ងៃនេះគឺលោកគឹមសុខបានចូលរួមតាមបណ្ដាញ Messenger Facebook តែម្ដងហើយយើងមិនអាចបង្ហាញរូបគឹមសុខបានទេដោយសារកម្មវិធីផ្សាយមិនអាចភ្ជាប់ Facebook កើតភ្ជាប់បានតែ Skype ដូច្នេះយើងមានវគ្គ comment ទី2គឺលោកម៉ុញសរ៉ាត់ដែលជាប្រធានក្រុមការងារគណៈបកសង្គ្រោះជាតិប្រចាំខេត្តឧត្តរមានជ័យលោកម៉ុញសរ៉ាត់ចូលធ្វើការពិភាក្សាជាមួយនឹងទូរទស្សន៍ព្រះអាទិត្យតាមរយៈប្រព័ន្ធ Skype ហើយលោកម៉ុញសរ៉ាត់អាចបង្ហាញរូបគាត់បានដោយសារគាត់អាចគាត់មានវីដេអូក៏ប៉ុន្តែដោយឡែកចំពោះញាតិញោមដែលចង់ឃើញមុខរបស់លោកគឹមសុខមើលមិនឃើញទេដោយសារអាត្មាបានភ្ជាប់គាត់តាមប្រព័ន្ធFacebook ចំណងពូ Messenger ដូច្នេះហើយមើលមិនឃើញអញ្ចឹងខ្ញុំណាអាត្មាសូមអធិស្ឋានទាញឈ្មោះលោកម៉ុញសរ៉ាត់ដាក់ឲ្យញាតិញោមបានឃើញងាយស្រួលឲ្យធំបន្តិចសិននេះគឺជារូបភាពរបស់លោកម៉ុញសរ៉ាត់ញាតិញោមអាចស្គាល់ហើយគាត់បានធ្វើការចូលរួមពិភាក្សាគ្នាជាមួយនឹងអាត្មាច្រើនករណីមកហើយច្រើនប្រធានបទមកហើយថ្ងៃនេះយើងនឹងធ្វើការពិភាក្សាគ្នាបន្ថែមទៅលើប្រធានបទដ៏សំខាន់មួយគឺបញ្ហានៃការកោះប្រជុំបន្ទាន់របស់គណៈបកប្រជាជនកម្ពុជាដែលយើងមើលឃើញថាអាចនឹងមានអាចកំបាំងក្នុងការផ្លាស់ប្ដូរត្រៀមជើងព្រួលដោយការលើកឡើងរបស់លោកគឹមសុខកាលពីសប្ដាហ៍មុនតាមរយៈវិទ្យុអស៊ីសេរីក្តីជាមួយនឹងទូរទស្សន៍ព្រះអាទិត្យក្តីថាជាករណីរៀបចំជើងព្រួលដើម្បីធានាអំពីប្រពន្ធការអំណាចរបស់ខ្លួននឹងកុំឲ្យដួលរលំប៉ុន្តែបើយើងមើលករណីទិដ្ឋភាពជាក់ស្ដែងក្រោយពីសមាជិកសភាជាន់ទាបនៃសហរដ្ឋអាមេរិកបានអនុម័តច្បាប់ជាឯកច្ឆន្ទយើងមើលឃើញថាជំហររបស់គណៈបកប្រជាជនកម្ពុជាអាចនឹងមានការផ្លាស់ប្ដូរដោយមើលទៅលើទិដ្ឋភាពពីរសំខាន់ទិដ្ឋភាពទី1គឺគណៈបកប្រជាជនកោះប្រជុំសមាជិកអចិន្ត្រៃយ៍សារជាថ្មីឡើងវិញករណីទី2ជាទូទៅឲ្យតែមានការអនុម័តច្បាប់និងសេចក្តីថ្លែងការណ៍របស់អន្តរជាតិគឺហ៊ុនសែនបញ្ញោះហ៊ុនសែនបញ្ជុះឲ្យធ្វើបន្ថែមក៏ប៉ុន្តែករណីនេះក្រោយពីសភាអនុម័តច្បាប់ហើយអត់ឃើញមានការបញ្ជុះបន្ថែមបញ្ញោះឲ្យធ្វើទេហាក់បីដូចជាមានសភាស្ងប់ស្ងាត់បន្តិចអញ្ចឹងសូមញាតញោមជនរួមជាតិមេតាតាមដានរឿងហ៊ុនសែនតែងតែបញ្ញោះឲ្យសហគមន៍អន្តរជាតិចង់ធ្វើអីធ្វើរកគាត់អត់ខ្វល់មុននឹងយើងពិភាក្សាស្ដាប់ភាសារបស់លោកហ៊ុនសែនបន្តិចសិនចំណិនពូសូម5ទៅខ្ញុំលើកទឹកចិត្តឲ្យអឺរ៉ុបនិងអាមេរិកបង្កកទ្រព្យសម្បត្តិរបស់មេដឹកនាំកម្ពុជាខ្ញុំលើកទឹកចិត្តថែមិនចាំបាច់គម្រាមទេថាទៅដែរប្រកែដែរទៅណាញញុំអាចស្គាល់ហើយគាត់បានធ្វើការចូលរួមពិសារជាមួយនឹងមកជាមួយជួយកាក សន្តិភាពរបស់ប្រទេសទាំងដូរជាមួយជំនួយឥឡូវចង់ណាស់ចាត់ការកម្ពុជាតាមវិធីណាចាត់ទៅ
ូវរឹងមាំចំពោះគោលការណ៍ការពារឯករាជ្យអធិបតេយ្យជាតិរបស់បើកម្ពុជាអនុវត្តច្បាប់កម្ពុជាមិនបានផងចាំបាច់ទៅធ្វើកម្ពុជាទៅអីចាំបាច់ធ្វើប្រទេសមួយទៅអីឥឡូវចាំធ្វើអីទៅចាំឲ្យបងប្អូនបងប្អូនប្រទេសខ្លះខាងឡើងដាក់តនកម្មណាហើយរឿងតនកម្មមិនមានស្អីខ្លៃទេចាំគិតថាយោបាយរបស់ខ្ញុំបាច់ជីវិតនេះគឺតន់បាត់បាត់ខុសបាត់បាត់ធ្វើឲ្យប្រជាជនខ្លះអានៅនេះក៏មកចង់គម្រាមវិញបកាយការធ្វើតើនីតិវិធីប្រមាណខែតបស្ដេចនីតិវិធីនោះរួចហើយបន្តទៅប្រមាណខែរួចហើយក៏កុំសង្ស័យទៅណាចាំទៅបកកថាទៅបងណាស់ទៅជាមួយនឹងទៅញាតិញោមជនជាតិដូចញាតិញោមបានទស្សនាការលើកឡើងរបស់ហ៊ុនសែនកាលពីឆ្នាំ2018ដែលយើងមើលឃើញភាពខុសផ្លេកគ្នាពីដែលសហគមន៍អន្តរជាតិចេញលិខិតនិងចេញសេចក្តីថ្លែងការណ៍វិញមួយគឺហ៊ុនសែនបញ្ជុះឲ្យធ្វើថែមជំរុញឲ្យបង្កក់ត្រឹមសម្បត្តិជំរុញឲ្យធ្វើអីតាមអ្វីដែលចង់ដាក់ទណ្ឌកម្មអីដាក់ទៅគឺថាទណ្ឌកម្មគ្មានអីជារឿងចាំបាច់ទេប៉ុន្តែរឿងមួយដែលហ៊ុនសែនបានលើកឡើងថាការដឹកនាំរបស់គាត់មិនទាន់បានធ្វើឲ្យខ្មែរស្លាប់ប៉ុន្តែញាតិញោមមើលមើលស្លាប់ដោយសារបណ្ដឹងចាញ់វិទ្យាសម្បែងដុតផ្ទះកវិតចូលដកសំរាមចូលអាទាំងអស់នឹងជាករណីសម្លាប់ហើយរឿងមួយទៀតដែលសំខាន់ដែលគេសម្លាប់អត់ដឹងខ្លួននេះណាគឺធ្វើឲ្យប្រពន្ធសុខាភិបាលគ្មានគុណភាពខ្មែរអត់មានលទ្ធភាពមើលដេកចាំថ្ងៃថ្ងៃងាប់ហ៊ុនសែនឈឺសំបីតាក្រិចស្មាមកខាងគរុតលេខពេទ្យនៅសង្ហបរិយដែរនេះហើយជាដំណើរទួនខ្សោយក្នុងការអនុក្នុងការដឹកនាំប្រទេសដែលធ្វើឲ្យខ្មែរស្លាប់រោគកលែងខ្មែរស្លាប់អត់ឃើញរោគកលែងខ្លួនឯងដែលធ្វើឲ្យខ្មែរងើបអត់ឃើញនឹងបានចំជានាយករដ្ឋមន្ត្រី10ជាតិមែនណាញាតិញោមគិតថាគិតក្នុងការដឹកនាំរបស់គាត់រកកលែងខករកកលែងណាមួយដែលខ្លះគាត់ធ្វើឲ្យខ្មែរស្លាប់អត់ឃើញអាមបាញ់មាញ់នឹងកលែងធ្វើឲ្យស្លាប់ហើយអាត្មារឿបហ្នឹងហើយអាឡៅអាដើសំរាមមកបំពុលខ្មែរអានឹងគឺជាការសម្លាប់ខ្មែរមួយដែរអញ្ចឹងសូមវិលត្រឡប់មកជួបជាមួយនឹងភ្ញៀវប្រចាំថ្ងៃរបស់លោកយើងគឺលោកគឹមសុខដូចញាតិញោមឃើញនៅក្នុង LINE Messenger នេះស្រេចហើយសូមចម្រើនពរជម្រាបសួរទៅខាងលោកគឹមសុខតើការអះអាងរបស់លោកហ៊ុនសែនដែលថាធ្វើមិនអោយខ្មែរស្លាប់នេះវាជារឿងមួយអាចទទួលយកបានត្រឹមត្រូវទេនេះសនុទី1សនុទី2ដោយសារពេលវេលាមិនមានសູ້ដាក់ខ្ជិបតែម្ដងដើម្បីកុំឲ្យអាត្មាកាត់ទី2ថាតើ head away បានហ៊ុនសែនមិនហ៊ានប្រតិកម្មដោយពេលមុនមុនក្រោយសភាជំនឿសហរដ្ឋអាមេរិកបានអនុម័តបាទសូមជើញលោកគុណសុខខ្ញុំបកការណាសូមថ្វាយបង្គំលោកបងប៉ុនបន្តិញហើយជំរាបសួរលោកសារ៉ាត់ពីប្រទេសថៃហើយជំរាបសួរបងប្អូនអ្នកទស្សនាការ live ផ្ទាល់នៃទូរទស្សន៍ព្រះអាទិត្យតាមបណ្ដាញសង្គមសូមឆ្លើយសំណួរទី2មុនចុះថាហេតុអ្វីបានជាមានការប្រជុំមែនទេព្រះអង្គព្រះអង្គសួរថាហេតុអ្វីបានជាមានការប្រជុំកោះប្រជុំគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានៅថ្ងៃទី22ស្អែកនេះតាមដែលខ្ញុំបកករណាពិចារណាទៅការប្រជុំរបស់គណៈបកប្រជាជនកម្ពុជានៅថ្ងៃទី22ស្អែកនេះហ្អាឡូសូមជួយសូមជួយការប្រជុំនៅថ្ងៃទី22ស្អែកនេះមានរឿង2ដែលត្រូវពិចារណាហើយរឿងដែលយើងត្រូវពិចារណាភ្ជាប់ទៅនឹងប្រសាសន៍របស់លោកហ៊ុនសែនគាត់និយាយអំពីប្រតិកម្មដែលមិនខ្លាចពីមុននៅពេលដែលមានសម្ពាធពីសហគមន៍អន្តរជាតិហើយនៅពេលនេះបែរជាគាត់ស្ងៀមស្ងាត់មកពីចេះទេទី1ពីមុនគាត់យល់ថាដំណើរនៃសហគមន៍អន្តរជាតិគឺពិតជាយឺតក៏ប៉ុន្តែគាត់នឹកស្មានមិនដល់ថាសម្ពាធរបស់សហគមន៍អន្តរជាតិនឹងធ្លាក់មកចម្រោះបែបហ្នឹងទេចំណុចដែលសំខាន់បំផុតហើយរឿងពីមុនគាត់គិតថាមានតែត្រឹមរឿង EBA និង GSP របស់អាមេរិកប៉ុណ្ណឹងឯងវាអាចដល់រឿងបង្កក់ទ្រព្យសម្បត្តិឬក៏រឿង
ទឹកថាការហានទឹកថាការរឿងលៀងលុយកខ្វក់និងរឿងគ្រឿងញៀនទៀតគាត់យល់ថារឿងហ្នឹងនឹងយឺតហើយមិនងាយនឹងកើតឡើងទើបគាត់មានប្រតិកម្មពីមុនហ្នឹងគឺរបៀបខែងរែងក៏ប៉ុន្តែមកដល់ពេលនេះអ្វីដែលខ្ញុំបកករណាធ្លាប់មានយោបល់រួចហើយថារឿង EBA ក្តីរឿង GST ក្តីលោកហ៊ុនសែនពិតជាខ្លាចក៏ប៉ុន្តែមិនមានកម្រិតធ្វើឲ្យគាត់បាក់ស្មារតីឬក៏បេះដូងដើររលាក់ឬក៏រកកលរត់ស្ទះនោះទេក៏ប៉ុន្តែរឿងច្បាប់ HR 526ទាក់ទងទៅនឹងការបង្កកទ្រព្យសម្បត្តិទាក់ទងទៅនឹងការហាមទឹកថាការជាដើមនេះវាប៉ះពាល់ឬក៏ចំប្រយោជន៍បេះដូងនៃគណៈបកប្រជាជនផ្ទាល់វាចំទៅនឹងប្រយោជន៍នៃពួកអ្នកអង្គញាពួកអង្គញាធំធំនិងមន្ត្រីគណៈបកប្រជាជនកម្ពុជាដែលធ្វើអំពើពុករលួយធ្វើអក្រកកម្មនៃជំនួញផ្សេងផ្សេងក្រោមអំណាចលោកហ៊ុនសែនហើយអ្នកទាំងអស់នោះជាអ្នកចិញ្ចឹមគណៈបកប្រជាជនកម្ពុជានៅពេលដែលវាប៉ះទៅនឹងប្រយោជន៍នៃពួកអ្នកចិញ្ចឹមគណៈបកប្រជាជនកម្ពុជានឹងហើយហើយការប៉ះនឹងហើយវាចំស្ដែងពេកវាចំពោះពេកហើយលឿនពេកក្នុងគណៈពេលដែល EVA និង GSP ក៏នៅតែជាសម្ពាធមួយទៀតលោកហើយទៅលោកហ៊ុនសែនអត់ហ៊ានប្រតិកម្មដូចមុននេះដូចជាខ្ញុំប្រកាសរណាធ្លាប់មានយោបល់ថារឿង EVA និង GSP លោកហ៊ុនសែននៅដើរធ្វើរឹតរាន់បើនៅឡើយឯងប៉ុន្តែដល់កម្រិតរឿងបង្កកទ្រព្យសម្បត្តិរឿងហាមទឹកថាការរឿងលៀងលុយកខ្វក់រឿងគ្រឿងញៀនដែលអង្គការអន្តររដ្ឋាភិបាលនៅប្រទេសបារាំងគេកំពុងតែស៊ើបអង្កេតដែរហ្នឹងចំរឿងហ្នឹងគឺលោកហ៊ុនសែនច្បាស់ជាស្ងាត់មាត់ហើយហើយអរិយាប័ត្ររបស់គាត់គឺច្បាស់ជាទន់ខ្លះហើយដូចដែលយើងឃើញចំណុចដែលករណីមួយចំនួនទៀតវាពាក់ព័ន្ធទៅនឹងតែហៅថាហេតុអ្វីបានជាគាត់បែរជាស្ងាត់អញ្ចឹងករណីដែលស្ងាត់អញ្ចឹងបែបហ្នឹងគឺវាមានមូលដ្ឋានមួយដែលសហរដ្ឋអាមេរិកក្តីឬក៏អង្គការនៅប្រទេសបារាំងមានមូលដ្ឋាននៅទីក្រុងប៉ារីសក្តីគេស៊ើបអង្កេតច្បាស់ណាគេមិនមែនចេះតែធ្វើឬស្មើស្បាក់ច្បាប់ឬចេញរបាយការណ៍តាមរបៀបរវើរវាយដោយដែលលោកហ៊ុនសែនស្មានទេលោកហ៊ុនសែនក៏អាចចាញ់មិនខោតខ្លួនឯងក៏ប៉ុន្តែសហរដ្ឋអាមេរិកក្តីអង្គការនៅអឺរ៉ុបក្តីគេធ្វើដោយមានចារកម្មរបស់គេច្បាស់លាស់គេដឹងថាការបង្កកទ្រព្យសម្បត្តិនេះវានឹងប៉ះពាល់ប៉ុណ្ណាទៅដល់ផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាការហាមទឹកថការវាប៉ះពាល់ប៉ុណ្ណាដូចដែលយើងបានដឹងឲ្យពលរដ្ឋមួយចំនួនពួកអ្នកពុករលួយមួយចំនួនដែលគេរកស៊ីពុករលួយគប់គិតគ្នាហើយគេទៅបង្កើតក្រុមហ៊ុនច្រើនណៅអឺរ៉ុបនៅអាមេរិកកាំងនៅប្រទេសអូស្ត្រាលីដូចជាឧទាហរណ៍អំបញ្ញមិញនៅប្រទេសអង់គ្លេសករណីលោកលូកំជុនអីជាដើមហ្នឹងហើយគេប្រើឈ្មោះសាច់ញាតិរបស់គេដើម្បីទៅគ្រប់គ្រងការរកស៊ីហ្នឹងហើយពួកអ្នកទាំងអស់ហ្នឹងហើយដែលជាដង្ហើមពិតប្រាកដឬក៏ប្រភពហិរញ្ញវត្ថុពិតប្រាកដដែលចិញ្ចឹមគណៈបកប្រជាជនកម្ពុជាម្ល៉េះហើយនៅពេលដែលមានការគម្រាម EBA ក្តីគម្រាមអំពី GSP ក្តីលោកហ៊ុនសែនគាត់ក្អេងក្អាងគាត់ថាអត់អីទេអត់អីទេពីព្រោះគាត់សង្ឃឹមទៅលើលុយនៃពួកមន្ត្រីឬអង្គការគណៈបកប្រជាជនកម្ពុជាដែលពុករលួយបានច្រើនហ្នឹងទៅបង្កើតក្រុមហ៊ុនផ្សេងៗទៅហើយហើយគាត់សង្ឃឹមថាពួកហ្នឹងនឹងជួយដល់ទៅពេលសហរដ្ឋអាមេរិកចេញច្បាប់HR 526វាបុកចំទៅនឹងកញ្ចប់ថវិកាដែលជួយគណៈបកប្រជាជនកម្ពុជាទាំងងឹតហ្នឹងម្ល៉េះហើយទៅលោកហ៊ុនសែនមិនហ៊ានច្រងេងច្រងាងដូចមុនទេរឿងមួយទៀតហេតុអ្វីបានជាគាត់កោះប្រជុំគាត់ប្រកោះប្រជុំនេះមិនមែនជារឿងចៃដន្យទេតាមពិតទៅការប្រជុំគណៈកម្មការកណ្ដាលគណៈបកប្រជាជនកម្ពុជានៅថ្ងៃទី22ស្អែកនេះបើយើងពិនិត្យស្ថានភាពទៅដោយសារតែសម្ពាធនៃសហគមន៍អន្តរជាតិនឹងគឺសង្កត់ចម្រោះធ្ងន់ពីគ្រប់ទិសពេកទៅហើយហើយបុកចំកញ្ចប់ហិរញ្ញវត្ថុរបស់គណៈបកប្រជាជនកញ្ចប់ហិរញ្ញវត្ថុចិញ្ចឹមគណៈបកប្រជាជនកម្ពុជាហ្នឹងលហើយមានការជ្រួលច្របល់នៅក្នុងផ្ទៃក្នុងមានរឿងទីដែលត្រូវពិចារណាទាក់ទងទៅនឹងព័ត៌មានហ្នឹងរឿងទី1ដែលធំជាងគេមកដល់ពេលនេះហើយបងប្អូនប្រជារាស្ត្រអាចចូលរួមបាន
ដើម្បីសង្កត់គណៈបកប្រជាជនកម្ពុជាមកដល់ពេលនេះមន្ត្រីដែលជាក្រុមការងារគណៈបកប្រជាជនកម្ពុជាដែលចុះមូលដ្ឋាននោះលែងហ៊ានចុះហើយលែងហ៊ានចុះដោយសារតែពួកគេបានសន្យានៅមុនការបោះឆ្នោតជាមួយនឹងប្រជាពលរដ្ឋប្រជាពលរដ្ឋឥឡូវគាត់ឆ្លាតដែរហើយបន្តធ្វើរឿងហ្នឹងគឺអាចសង្កត់ក្រុមលោកហ៊ុនសែនបានណាពេលដែលចុះទៅជួបប្រជាពលរដ្ឋគេសន្យាមុនការបោះឆ្នោតក្តីសន្យាពីមុនពីមុនក្តីឧទាហរណ៍ធ្វើផ្លូវធ្វើស្ពានធ្វើប្រឡាយទឹកធ្វើអណ្ដូងទឹកហើយគេសន្យាអភិវឌ្ឍអីផ្សេងផ្សេងនៅតាមភូមិឃុំដល់តែពេលមកដល់បច្ចុប្បន្ននេះប្រជាជនប្រជាពលរដ្ឋលោកមើលឃើញថាឥឡូវគណៈបកប្រជាជនកម្ពុជាដឹកនាំតែឯងអំណាចនៅពេញដៃចុះមិនក៏មិនធ្វើឥឡូវនេះប៉ុន្តែការប្រជុំធំមួយដែលគណៈបកប្រជាជនកម្ពុជាកំពុងតែមានបញ្ហាគឺថានៅពេលដែលមានបញ្ហាជំរងចម្រាស់ពីសម្ពាធរបស់សហគមន៍អន្តរជាតិជំនួយនានាដែលតាក់ទងនឹងការធ្វើផ្លូវក្តីដែលតាក់ទងទៅនឹងការអភិវឌ្ឍភូមិឃុំហ្នឹងគឺគេដកស្ទើរតែទាំងអស់ទៅហើយដល់តែពេលគេដកស្ទើរតែទាំងអស់លោកហ៊ុនសែនក្រុមគណៈបកប្រជាជនកម្ពុជាពីមុនដែលយកឈ្មោះនៃការអភិវឌ្ឍនឹងផ្សេងផ្សេងនោះទៅប្រាប់ប្រជាជននោះប្រាប់ប្រជាពលរដ្ឋតាមមូលដ្ឋានថាជាស្នាដៃរបស់គេនោះឥឡូវវាអត់មានហើយដល់ទៅពេលអត់មានអញ្ចឹងប្រជាពលរដ្ឋសួរប្រជាពលរដ្ឋសួរអ្នកដែលជាក្រុមការងារពីក្រសួងនានាពីគណៈបកប្រជាជនកម្ពុជានឹងត្រូវចេញលួយខ្លួនឯងដល់ទៅពេលចេញលួយខ្លួនឯងមកដល់ពេលនេះអស់ខ្យល់រហូតទៅដល់តាមខ្ញុំដឹងព័ត៌មានមន្ត្រីគណៈបកប្រជាជនដែលជាក្រុមការងារមួយចំនួនដែលគាត់ប្រាប់ថាចុះម្ដង5លានរៀលម្ដង5លានរៀលហ្នឹងលែងហ៊ានចុះហើយគាត់រត់ដែរគាត់ចង់រកវិធីថាធ្វើម៉េចដោះខ្លួនអំពីក្រុមការងារហ្នឹងទៅទៀតដូច្នេះហើយអ្នកតំណងស្ថិតនៅក្នុងទួលនីតិជាពិសេសតំណែងគណៈកម្មការកណ្ដាលរបស់គណៈបកប្រជាជនកម្ពុជាហើយអ្នកទាំងអស់ហ្នឹងក៏ពងមានបញ្ហាហ្នឹងបញ្ហាដែលលោកហ៊ុនសែនបង្ខំឲ្យចុះដល់តែពេលអ្នកទាំងអស់នឹងចុះមិននឹងដោះស្រាយជាមួយប្រជាពលរដ្ឋថាម៉េចហើយប្រជាពលរដ្ឋអាចធ្វើរឿងនឹងបានដើម្បីសង្កត់ពួកគាត់កន្លែងនេះជារឿងមួយដែលមន្ត្រីគណៈបកប្រជាជនថ្នាក់កណ្ដាលនេះប្រងរត់ចោលហ៊ុនសែនបើយើងនិយាយចំពីព្រោះគាត់អស់ខ្យល់ហើយគាត់អត់មានអ្វីទៅនិយាយជាមួយពលរដ្ឋទៀតទេពីមុនមានគម្រោងរបស់អង្គការមានគម្រោងហិរញ្ញវត្ថុផ្សេងផ្សេងជាជំនួយជាអីចឹងទៅគាត់យកទៅលៀបថានោះជាការងាររបស់គណៈបកប្រជាជនកម្ពុជាហើយគាត់ចុះទៅគ្រាន់តែស៊ីផឹកបន្តិចបន្តួចចឹងទៅចែកអំណោយទៅហើយដល់ពេលឥឡូវវាអត់មានគម្រោងហ្នឹងហើយប្រជាពលរដ្ឋសួរដល់ប្រជាពលរដ្ឋសួរមិនដឹងដោះស្រាយយ៉ាងម៉េចមានតែរៃលុយគ្នាហើយគេក្បៀសកញ្ចប់ថវិកាតាមក្រសួងដើម្បីជួយហើយបំពេញកាលណាខ្វះបំពេញដោយមន្ត្រីអស់ហ្នឹងដើម្បីអនុវត្តគម្រោងក៏ប៉ុន្តែមន្ត្រីអស់ហ្នឹងឥឡូវហ្នឹងគាត់ស្ងួតប្រហែលខែប្រហែលឆ្នាំហ្នឹងគាត់ស្ងួតដែរម្ល៉េះហើយវាជាចរន្តមួយដែលមានការមិនសប្បាយចិត្តយ៉ាងខ្លាំងហើយប្រងងាកចេញប្រងងាកចេញជាសំណុំធំនៅក្នុងគណៈកម្មការកណ្ដាលក្តីមន្ត្រីសំខាន់សំខាន់របស់គណៈបកប្រជាជនកម្ពុជាថ្នាក់ក្រោមក្តីដែលអត់មានខ្សែពុករលួយលុយវល់លៀនដូចគេនោះគាត់រត់អត់រួយម្ល៉េះហើយទៅក្រុមលោកហ៊ុនសែនសប្ដាហ៍ថ្ងៃនេះនឹកឃើញប្រជុំនៅថ្ងៃទី22តាមដែលខ្ញុំគិតគឺគេប្រជុំសង្កាត់រួចហើយនៅក្នុងគណៈកម្មការចិនត្រៃដើម្បីដាក់ផែនការថានឹងសាព្រោះទិសដីរយយ៉ាងម៉េចកុំឲ្យអ្នកទាំងអស់នឹងរត់ចោលអានឹងចំណុចទី1ចំណុចទី2តាមដែលខ្ញុំដឹងសូម្បីតែមន្ត្រីជាន់ខ្ពស់មួយចំនួនក្នុងយោធាឧទាហរណ៍លោកហ៊ីងប៊ុនហៀងលោកហ៊ីងប៊ុនហៀងតាមប្រភពព័ត៌មានសង្កាត់មួយថាគាត់ឈឺគាត់ឈឺទៅដូចពេទ្យនៅប្រទេសថៃយោក៏ប៉ុន្តែលោកហ៊ុនសែនគាត់អត់ទុកចិត្តលោកហ៊ីងប៊ុនហៀងថាតើលោកហ៊ីងប៊ុនហៀងឈឺប្រកបឬអត់ទេប៉ុន្តែតាមព័ត៌មានថាលោកហ៊ីងប៊ុនហៀងឈឺប្រកបមែនតែលោកហ៊ុនសែនអត់ទាន់ទុកចិត្តទេថាខ្លាចនេះជាល្បិចរបស់លោកហ៊ីងប៊ុនហៀងដើម្បីយករួចខ្លួនក្នុងស្ថានភាពដែលកំពុងតែរញ៉េរញ៉ៃហ្នឹងឯងលោកហ៊ីងប៊ុនហៀងចង់ដកខ្លួនចេញតាមរបៀបណាមួយដូច្នេះហើយលោកហ៊ុនសែនខ្លួនឯងដោយមានជំងឺបន្តិចបន្តួចដូចយើងឃើញហ៎លោកហ៊ុនសែនបច្ចុប្បន្នគាត់សងំលោកហ៊ុនសែនអត់មានហោះនៅរូបគេហៅរូប active ទេមានតែរូបងាប់គេហៅរូបងាប់ហ្នឹងគឺរូបថតរូបថតដែលគាត់ផុសនៅលើបណ្ដាញ Facebook របស់គាត់គាត់សងំដើម្បីសម្រុះសម្រួលផ្ទៃក្នុងរបស់គាត់ហើយបច្ចុប្បន្ននៅក្នុងជួរកងកម្លាំងប្រដាប់អាវុធដែលលោកហ៊ុនសែនទុកចិត្តបំផុតគាត់ដាក់ឧត្តមសេនីយ៍ម្នាក់បន្ទាប់ពីលោកហ៊ីងប៊ុនហៀងដើម្បីធ្វើកិច្ចការជំនួសលោកហ៊ីងប៊ុនហៀងក្នុងទំនាក់ទំនងជាមួយចិនផងក្នុងទំនាក់ទំនងជាមួយការគ្រប់គ្រងប្រដាប់អាវុធនៅជុំវិញខ្លួនគាត់ផងដូច្នេះរឿងនេះវាជារឿងមួយដែលប
bằng cách hiếp ở rừng nhây là nhảy mềm tên hay bằng cách cao mà túc chất khả nia kháng ná nâng khổng tích khổng đạp bạc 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 chương trình mà là hai tâm lộng hôn sáng quát sầm ngắm quát sầm ngắm đại sao tái xã cung bằng đại chết của đại sầm tiết cả đại giã sầm tiết ở bác xã cung bằng đại chết vì cách biết tích khổng can đại kháng nâng khổng đạp bạc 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 chương trình đau chấm phúc đau cao mình bình chất thì mình thấy thân hạ cam cam cảnh báo hãy đối chiếc cả đoàn này lộn hình bình hiến vì chỉ rương bối đẹp cho mình toàn xong thì thật thả giảng mà đấy có bản thái vì các mình rương chẳng mến hay có đạm bình trây mình nhé đây chỉ dấu chí và to phí lộn hình bình hiến đấy hãy cực rộng cầm lặng chúng nó lộn hình bình hiến tôi chỉ nói rương đó nghe tớ có tớ phải chung cái nạ cam cam cảnh báo bản to phí cửa rộng bác quát bàn chủ chạy khí hay dân cha mơ thả quát sắp sai thì ấy quát chủ chạy khí đam bây bằng crap sẽ cả một hiệp tây không tiền lại ná đây là ai bắt bỏ từ đó là dụ bài rồi bắt quạt thì pro bản thân chỉ quạt bằng grab nông bán không cả lại thị sản anh tế lúc cũng bằng há về ai tụt lại cả tập trung thay sẽ ní ai nâng miên cả rú rư các bạn mà xin nhiệt hôn mà nét ơi đơ tam còn lông ở phúc khai chi anh ưu thiên bạ hơi bàn khai tàu chỉ bẹ cái phim này dụ đơn trái thế bà tam cả krong tây không rồi bỏ rú nã bạn gì chuyện cầm bị chia cứ hôn mà nét nâng chôn chuyển nô ตู้เนี่ยตีเอาปุ๊กในชั้นปีเปื่อนมาพรีปรำปันในสถานเพียบนี่ไปให้จีไอหนึ่งเตาเธอหมุนแต่ลูกไอโยนบานท่าการประชุมไงจะเองนี่จะการรู้เรื่องบานมาสิ้นคลาดได้เต้สมจริงช่วงมันตัวเห็นซ้อมในทานดอลปนังเงเรื่องรุกรื้อลูกคนเหมือนนายกำลังลูกคนเหมือนนายลูกรุกรื้อเนี่ยเซยังปันในช่วงปีนั้นเบอร์ท่ามันตัวเห็นฝึกดอลกับรัฐนั่งขนมกะลาอิสระนั่งเตยเย่ที่ประตูไอ้ขณะปะประชุมจนการไปชี้ជាពិសេសក្រុមលោកហ៊ុនសែនបច្ចុប្បន្នគាត់បង្កើតអយុធធម៌ធំ2អយុធធម៌ធំ1គឺធ្វើទៅលើអ្នកប្រឆាំងជាដៃគូប្រកួតរបស់ខ្លួនគឺគណៈបកសង្គមជាតិហើយអយុធធម៌ហ្នឹងដែលគាត់បង្កើតគាត់ប្រងបំផ្លាញហ្នឹងគាត់បរាជ័យបើនេះតែបំផ្លាញអត់បានជោគជ័យទេមានតែកម្លាំងប្រឆាំងនៅតែខ្លាំងអយុធធម៌ធំ1ទៀតគឺការអបលុកឬក្រឡុកទៅក្នុងឯងដែលធ្វើឲ្យមានការមិនពេញចិត្តជាច្រើននៅក្នុងជួរគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែនតាមពិតបើយើងពិនិត្យអំពីនយោបាយគាត់គាត់មិនមែនមិនទាន់គាត់មិនមែនមិនចង់ចុះទេប៉ុន្តែគាត់រកវិធីចុះអត់ទាន់ឃើញនៅត្រង់ណាបើតាមមើលទៅគាត់កំពុងតែផ្គូផ្គងនៅក្នុងផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាប៉ុន្តែផ្គូផ្គងវាអត់ត្រូវបើផ្គូផ្គងកូនប្រុសគាត់ហ៊ុនម៉ាណែតឲ្យទៅទទួលតួនាទីជំនួសគាត់ជានាយករដ្ឋមន្ត្រីវាទៅអត់ទាន់រួចពីព្រោះអ្នកផ្សេងផ្សេងទៀតគេអត់ព្រមសួរថាលោកសောខេងព្រមទេសួរថាលោកស្រីម៉ែនសំអនព្រមទេសួរថាអ្នកផ្សេងផ្សេងទៀតគេព្រមទេអត់ព្រមទេដូច្នេះការផ្គូផ្គងនេះវាទៅអត់ទាន់រួចហើយប្រសិនបើផ្គូផ្គងឲ្យកូនគាត់ត្រឹមតែជាមេតបធំរួចដាក់លោកសောខេងឬអ្នកណាម្នាក់ជានាយករដ្ឋមន្ត្រីរឿងនេះអាចទៅរួចក៏ប៉ុន្តែលោកហ៊ុនសែនមិនអាចព្រមទៅបានដោយសារតែប្រព្រំក្នុងលក្ខខណ្ឌហ្នឹងអំណាចធំនៅលើនាយករដ្ឋមន្ត្រីដែលត្រូវស្នើទៅព្រះមហាក្សត្រក្នុងការរុះរើគណៈរដ្ឋមន្ត្រីឬកងទ័ពអីចឹងទៅដូច្នេះលោកហ៊ុនសែនកាលណាកូនគាត់ទោះជាមេតបក៏ដោយមិនមានអំណាចក្នុងការទប់ប្រយោជន៍របស់ខ្លួនបានទេក្រៅតែពីតួនាទីជានាយករដ្ឋមន្ត្រីដូច្នេះយើងត្រូវពិចារណាអញ្ចឹងពិចារណាថាបើដាក់កូនគាត់ជានាយករដ្ឋមន្ត្រីគេអត់ព្រមតែបណ្ដាកូនគាត់ត្រឹមជាមេតបអ្នកផ្សេងទៀតជានាយករដ្ឋមន្ត្រីគាត់ទុកប្រយោជន៍និងសុវត្ថិភាពគ្រួសារគាត់អត់បានម្ល៉េះហើយរឿងដែលគាត់គូកងនេះវាអត់ទាន់ចេញបើគាត់គូកងវាអត់ទាន់ចេញបែបនេះកលៈទេសៈនេះខ្ញុំគិតថាលោកហ៊ុនសែនមានតែប្រើអំណាចខ្លួនឯងទេប្រជុំដើម្បីសង្កត់កុំឲ្យក្រុមមេតបមួយចំនួនមានចិត្តនៅក្នុងការមិនច្បាស់លាស់នៅជាមួយក្រុមលោកហ៊ុនសែនហើយសង្កត់មន្ត្រីរបស់ខ្លួនមន្ត្រីថ្នាក់កណ្ដាលដែលចុះទៅជាក្រុមការងារគណៈបកប្រជាជនកម្ពុជាទៅជួយប្រជាពលរដ្ឋហ្នឹងគេទៅជួបប្រជាពលរដ្ឋតាមមូលដ្ឋានហ្នឹងកុំឲ្យបកសកម្មភាពឲ្យនៅតែចុះសង្កត់ពួកគេកុំឲ្យងាកទៅណាខ្ញុំគិតថាខែស្អែករឿងដែលលោកហ៊ុនសែនធ្វើគឺរឿងហ្នឹងរឿងសង្កត់ផ្ទៃក្នុងខ្លួនឯងឬក្រឡុកផ្ទៃក្នុងខ្លួនឯងមិនឲ្យរើរួចនៅចំពេលដែលស្ថានភាពនៃសហគមន៍អន្តរជាតិកំពុងតែទម្លាក់សម្ពាធមកពីគ្រប់ទិសអរគុណលោកកឹមសុខវិលត្រឡប់មកជាមួយនឹងលោកមនសារ៉ាត់វិញទៅលើប្រធានបទដដែលយើងបានជជែកគ្នាដោយលោកកឹមសុខបានអធិប្បាយមិញ
ប្រធានបទយើងសំខាន់ដែលយើងជជែកគ្នាគឺប្រពន្ធផ្ដាច់ការរលំជាតិរបស់យើងប្រឈមនឹងបញ្ហាទៅលើវិស័យសេដ្ឋកិច្ចនិងសន្តិសុខរបស់ជាតិក៏ប៉ុន្តែហ៊ុនសែនមិនបានយកចិត្តទុកដាក់រឿងបញ្ហាសន្តិសុខជាតិអីនឹងទេគាត់ខ្វាយខ្វល់តែរឿងធ្វើម៉េចការពារអំណាចរបស់គាត់ឲ្យបានប៉ុន្តែអាត្មាចង់ចម្រើនពោទៅលោកមុនសរ៉ាត់វិញអ្វីដែលលោកហ៊ុនសែនលើកឡើងក្នុងរយៈពេល30ឆ្នាំជាងមុននេះហ៊ុនសែនបានអះអាងថាមិនទាន់បានធ្វើឲ្យប្រជាពលរដ្ឋស្លាប់ទេលោកមុនសរ៉ាត់ទទួលយកបានទេបើទទួលយកមិនបានតើប្រជាពលរដ្ឋខ្មែរស្លាប់ក្នុងរបបហ៊ុនសែននឹងចំណុចណាដែលលោកអាចអធិប្បាយបានសូមអញ្ជើញគណៈក្រាបថ្វាយបង្គំប្រជាជនហើយនឹងសូមគោរពដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលតាមដានស្ដាប់និងទស្សនាទូរទស្សន៍ព្រះអាទិត្យថ្ងៃនេះអ្វីដែលលោកហ៊ុនសែនលើកឡើងអំពីបញ្ហាដែលលោកមិនបានដឹងអំពីថាតើប្រជាពលរដ្ឋខ្មែរស្លាប់ដោយរបបរបស់គាត់នឹងគឺជាកំហុសឆ្គងមួយដ៏ធំធេងណាស់ដែលយើងទាំងអស់គ្នាមិននឹកស្មានថាលោកហ៊ុនសែនខ្វះការទទួលព័ត៌មាននៅវិបត្តិសង្គមហើយនឹងអ្វីដែលប្រជាពលរដ្ឋខ្មែរកំពុងតែបន្តស្លាប់វាជាការពិតអាចលោកហ៊ុនសែនមិនបានប្រើកលរស្មីដោយកាលពីសម័យ3ឆ្នាំ8ខែលោកហ៊ុនសែនអាចមិនបានប្រើធៀងថ្នោតអាកប្រជាពលរដ្ឋដោយកាលពីសម័យ3ឆ្នាំ8ខែមែនក៏ប៉ុន្តែអ្វីដែលលោកហ៊ុនសែនបានប្រើគោលនយោបាយសម្រាប់ជាតិខ្មែរនេះគឺលោកហ៊ុនសែនសម្រាប់ទាំងអស់សម្រាប់ទាំងស្មារតីសម្រាប់ទាំងអាយុជីវិតសម្រាប់ទាំងវប្បធម៌សម្រាប់ទាំងសេដ្ឋកិច្ចអញ្ចឹងលោកហ៊ុនសែនបានបន្តបេសកកម្មសម្រាប់ជាតិខ្មែរជាបន្តបន្ទាប់រហូតដល់បច្ចុប្បន្ននេះយើងកំពុងតែបារម្ភថាកម្ពុជាអាចនឹងស្លាប់បាត់បង់នៅក្នុងដៃរបស់លោកហ៊ុនសែនទៀតក៏អាចថាបានដោយសារគោលនយោបាយរបស់គណបកប្រជាជនបើយើងមើលមកដល់ថ្ងៃនេះដែលតែងតែគាត់សន្យាគ្រប់ពេលលខោសនារបស់ឆ្នោតហ្នឹងគឺគាត់ថាគាត់នឹងធ្វើឲ្យកម្ពុជាមានការអភិវឌ្ឍមានការរីកចម្រើនមានស្ថិរភាពមានអីជាដើមឡើងឡើងក៏ប៉ុន្តែមកដល់ពេលនេះយើងឃើញច្បាស់ថាអ្វីដែលគណៈបកប្រជាជនធ្វើហ្នឹងគឺមិនដូចជាការសន្យារបស់គាត់ទេខ្ញុំនឹកឃើញនៅពេលដែលលោកកឹមសុខមានប្រសាសន៍តកតងទៅនឹងផែនការនឹងការងារដែលគណៈបកប្រជាជនបានសន្យានៅពេលដែលឃោសនារបស់ឆ្នោតកន្លងមកនេះនិងក្នុងអាណត្តិកន្លងមកនោះគឺតកតងទៅនឹងរឿងគណៈបកប្រជាជនសន្យាគ្រប់យ៉ាងក៏ប៉ុន្តែបើយើងនិយាយអំពីការអភិវឌ្ឍការអនុវត្តគោលនយោបាយរបស់គណៈបកប្រជាជនមកដល់ថ្ងៃនេះយើងតែងតែសួរខ្លួនឯងថាតើគណៈបកប្រជាជនមានគោលនយោបាយសម្រាប់បម្រើផលប្រយោជន៍ខ្មែរពិតមែនឬក៏អត់ក៏ប៉ុន្តែតាមការសង្កេតរបស់យើងយើងពុំទាន់បានឃើញថាតើគោលនយោបាយមួយណាដែលគណៈបកប្រជាជនពិតជាបានយកមកបម្រើផលប្រយោជន៍ខ្មែរកន្លងមកហ្នឹងនៅឡើយទេក្រៅតែពីមានឱកាសបានប្លន់ទឹកដីបានប្លន់ស្រែចម្ការបានប្លន់ទ្រព្យសម្បត្តិជាតិបានលួចប្លន់និងប្រព្រឹត្តអំពើពុករលួយគ្រប់បែបយ៉ាងនិងគ្រប់ឋានានុក្រមនៃរចនាសម្ព័ន្ធរដ្ឋបាលរបស់គណៈបកប្រជាជនអញ្ចឹងយើងមើលមកថាតើគណៈបកប្រជាជនបានសម្លាប់ខ្មែរឬក៏មិនបានសម្លាប់ខ្មែរយើងឃើញច្បាស់ណាស់ថាមួយថ្ងៃសូម្បីតែការសម្លាប់ក្រៅប្រព័ន្ធដែលធ្វើឲ្យយើងមើលមិនឃើញដូចជាតាមរយៈការសម្លាប់ក្រៅច្បាប់តាមរយៈការធ្វើរដ្ឋប្រហារដណ្ដើមអំណាចតាមរយៈគ្រាន់តែអនុវត្តឲ្យមានចរាចរផ្លូវគោកនិងឲ្យវាមានលក្ខណៈប្រសើរឡើងហ្នឹងយើងមើលក្នុងស្ថិតិនៅក្នុងមួយឆ្នាំប្រជាពលរដ្ឋខ្មែរស្លាប់អស់ប្រមាណ1000នាក់អញ្ចឹងការសម្លាប់របស់គណៈបកប្រជាជនដែលបន្តសម្លាប់ខ្មែរនៅគឺក្នុងរូបភាពយើងហៅថាមិនអាចមើលឃើញទេគឺយើងហៅដោយប្រយោលអញ្ចឹងជារួមទៅកុំឲ្យលោកហ៊ុនសែនថាគាត់មិនបានសម្លាប់ខ្មែរគាត់សម្លាប់រហូតដល់បងប្អូនខ្លះមិនបានសម្លាប់ដោយអាវុធរបស់លោកផ្ទាល់ក៏ប៉ុន្តែសម្លាប់ទៅតាមការបំបែកបំបាក់វប្បធម៌មូលដ្ឋានមកការបំបែកបំបាក់សាមគ្គីភាពផ្ទៃក្នុងអីជាដើមរឿងទាំងអស់ហ្នឹងគឺធ្ងន់ធ្ងរអញ្ចឹងបានខ្ញុំថាបើសិនជាលោកហ៊ុនសែននៅមើលមិនឃើញអំពីបញ្ហាហ្នឹងទេក៏ប៉ុន្តែប្រជាពលរដ្ឋខ្មែរលោកមើលឃើញច្បាស់ថាលោកហ៊ុនសែននៅតែបន្តសម្លាប់ខ្មែរនៅឡើយទេកញ្ញាអរគុណលោកមន្ត្រីដើម្បីខ្លាំងខ្លែងមើលអំពីការជជែក
សម្ដីរបស់លោកហ៊ុនសែនហើយនិងលោកសខេងលោកសខេងថាជាតិយើងកំពុងស្ថិតនៅក្នុងការគម្រាមកំហែងហ៊ុនសែនថាអត់ខ្វល់ចឹងបុគ្គល2នាក់នេះហាក់បីដូចជាបង្ហាញអំពីលក្ខណៈសម្បត្តិទទួលខុសត្រូវចំពោះវាសនាជាតិសខេងហាក់បីដូចជាទទួលខុសត្រូវចំពោះវាសនាជាតិខ្ពស់ដោយលើកឡើងអំពីបញ្ហាជាច្រើនហើយមិនមែនលើកម្ដងសខេងលើក3ដងហើយអញ្ចឹងដើម្បីជ្រាបច្បាស់ថាសខេងមានប្រសាសន៍លើកឡើងអំពីអសន្តិសុខជាតិអំពីហានិភ័យរបស់ជាតិនឹងដល់កម្រិតណាសូមលោកលោកស្រីទូតទេសនិកជនទេសនាបន្តិចសិនមុននឹងយើងសួរសំណួរបញ្ចប់ដោយសារពេលវេលារត់លឿនជាងបំណងដែលស្មារតីចង់និយាយច្រើនពោសូមជឿទេសនាយើងមិនអាចអង្គុយទៅសេគោលការណ៍ផែនការនៅលើនោះដោយមិនសាបជាប់នឹងការជាក់ស្ដែងទេតលតែយើងដឹងការជាក់ស្ដែងហើយយើងស្មោះត្រង់នឹងវិជ្ជាជីវៈរបស់យើងយើងធ្វើទៅវាបានល្អហើយឥឡូវស្រុកទេយើងមានសុខសន្តិភាពស្ថិរភាពប៉ុន្តែស្ថិរភាពនយោបាយនេះកំពុងតែទទួលរងការគំរាមកំហែងឃើញសន្តិភាពយើងមានគ្មានកម្លាំងក្រៅច្បាប់បណ្ដាអាវុធណាទៅពួនសងំដើម្បីមកវាប្រហាដួលរំលំរដ្ឋាភិបាលនឹងទេអរគុណញាតិខ្ញុំដោយសារពេលវេលាយើងមិនអាចស្ដាប់ប្រសាសន៍លោកសខេងបានអស់ទេលោកសខេងបានលើកឡើងបញ្ជាក់ច្បាស់ណាស់ថាស្ថិរភាពនៃណែសន្តិភាពយើងមាននៅក្នុងព្រះរាជាណាចក្រកម្ពុជាដោយអត់មានកម្លាំងក្រៅច្បាប់ដួលរំលំរដ្ឋាភិបាលប៉ុន្តែអស្ថិរភាពនយោបាយអត់មានទេហើយខ្មែរយើងសាកមើលបង្កឲ្យមានអស្ថិរភាពនយោបាយក្នុងតំបន់ធ្វើទៅបើខ្មែរបានសុខនឹងរឿងទី1រឿងទី2សខេងព្រួយបារម្ភអំពីបញ្ហានៃការយកប្រទេសកម្ពុជានឹងដាក់ទៅជាតំបន់លៀងដូចកខ្វក់អាទាំងអស់នឹងហើយជារឹសគល់នៃការធ្វើឲ្យប្រទេសខ្មែរអត់មាននូវសេចក្តីសុខអញ្ចឹងតាកតងនឹងចំណុចនេះតើលោកសខេងអាចនឹងមានឱកាសក្នុងការប្រជុំគណៈអចិន្ត្រៃយ៍ថ្ងៃស្អែកនេះអាចនឹងមានឱកាសខ្លាយទៅជានេះលើកនៅបញ្ហាល្អល្អអយហ៊ុនសែនពិចារណាទេលោកមួយស្រាសូមជួយខ្ញុំកណាយកថាបើសិនជាលោកហ៊ុនសែនបានស្ដាប់ឬក៏បានស្ដាប់ដោយយើចិត្តទុកដាក់អំពីអ្វីដែលជាប្រសាសន៍របស់លោកសខេងនៅទីនេះបើយើងនិយាយអំពីភាសាមួយយើងហៅថាភាសាចាស់ទុំលោកសខេងបាននិយាយភាសាមួយដែលលោកហ៊ុនសែនលោកស្ដាប់បានហើយបើយើងនិយាយម្យ៉ាងទៀតគឺថាជាភាសាចាស់ទុំភាសានយោបាយចង់ប្រាប់លោកហ៊ុនសែនថាកុំឲ្យប្រើអំណាចកុំឲ្យធ្វើអ្វីតាមទំនើងចិត្តដែលនឹកឃើញខ្លួនឯងចង់បានឬក៏ដើម្បីតែការពៀផលប្រយោជន៍ផ្ទាល់ខ្លួននឹងយកមកធ្វើជាអំណះអំណាងក្នុងការធ្វើការសម្រាប់ចិត្តពីព្រោះលោកហ៊ុនសែនសំបីតែបរិយាកាសសង្គមយ៉ាងណានឹងលោកអត់ស្គាល់ទេក៏ប៉ុន្តែលោកសកេងហាក់ដូចជាមើលឃើញអំពីហានិភ័យហើយនឹងភាពគ្រោះថ្នាក់ដែលកំពុងតែប្រឈមនៅក្នុងប្រទេសកម្ពុជាហើយយើងឃើញទស្សនៈពីរផ្សេងគ្នាលោកសខេងអត់មើលឃើញអំពីគេហៅស្អីគេហៅថាការគំរាមផ្នែកប្រដាប់អាវុធឬក៏អស្ថិរភាពដល់សង្គមខ្មែរតាក់ទងទៅនឹងពួកគេហៅប្រឆាំងក្រៅច្បាប់ដើម្បីផ្ដួលរំលំរដ្ឋាភិបាលអីទេក៏ប៉ុន្តែលោកហ៊ុនសែនគាត់យកសារទាំងនេះគាត់យកពាក្យឧទាមគាត់យកពាក្យក្រៅច្បាប់គាត់ចែកសង្គមយើងជា2ជា3សម្រាប់ឲ្យបាទគ្រប់ត្រួតតែសម្រាប់នយោបាយនិងគោលនយោបាយរបស់គណៈបកនីមួយនេះមួយហ្នឹងមានការបែងចែកនិងប្រស្រាំស៊ីជម្រៅអញ្ចឹងលោកហ៊ុនសែននិងលោកសខេងមើលបញ្ហាសង្គមខុសពីគ្នានៅក្នុងនេះសម្រាប់លោកហ៊ុនសែនគឺគាត់អត់មានខ្វល់អីពីរឿងបញ្ហាសង្គមវិបត្តិសេដ្ឋកិច្ចឬក៏រឿងរ៉ាវអីដែលកំពុងតែកើតឡើងនៅក្នុងសង្គមខ្មែរទេអ្វីដែលគាត់បារម្ភធំជាងគេគឺដោយអ្វីដែលលោកខឹមសុខមានប្រសាសន៍ខាងដើមហ្នឹងគឺគាត់បារម្ភថាធ្វើយ៉ាងណាដើម្បីឲ្យអំណាចរបស់វង្សត្រកូលគាត់ហ្នឹងនៅគង់វង្សបានតទៅទៀតហើយរកវិធីណាដើម្បីគ្រប់គ្រងកម្លាំងរបស់គណៈបកប្រជាជនហ្នឹងនៅឲ្យគង់វង្សទោះបីជាប្រទេសជាតិហ្នឹងលិចលង់ទៅដល់ណាក៏គាត់អត់ខ្វល់ដែរទស្សនៈនេះគឺខុសគ្នាពីលោកសខេងដែលលោកសខេងមើលឃើញថាយើងហាក់ដូចជាចង់ឲ្យមានដំណោះស្រាយណាមួយដើម្បីរកឲ្យមានលំនឹងទាំងនយោបាយទាំងស្ថានភាពសេដ្ឋកិច្ចឲ្យវានៅគង់វង្សសម្រាប់ប្រទេសជាតិយើងដូច្នេះខាងក្នុងបើយើងគាត់ទៅស្ដាប់សារទាំងពីរនេះទៅ
ផ្ទៃក្នុងរបស់គណៈបកកណ្ដាលអំណាចកំពុងតែមានបញ្ហាដោយអ្វីដែលលោកកំសប់កំពុងតែមានប្រសាសន៍នឹងខ្ញុំឯកភាពទាំងស្រុងអញ្ចឹងមានន័យថាសម្រាប់ដោយសារពេលវេលាខ្លីសំណួរចុងក្រោយតើដល់ពេលវេលាដែលលោកហ៊ុនសែនត្រូវពិចារណាជជែកជាមួយនឹងអ្នកនយោបាយគ្រប់ភាគីដើម្បីធ្វើឲ្យជាតិយើងបានសេចក្តីសុខដូចអ្វីដែលគណៈបកប្រជាជនកម្ពុជាធ្លាប់ពូលថាផ្សះផ្សាជាតិពង្រួមពង្រួមជាតិនឹងវាតាមអ្វីតាមអ្វីដែលសហគមន៍អន្តរជាតិគេបានរៀបចំនឹងទុកពេលវេលាទាំងការស្នើច្បាប់និងលក្ខខណ្ឌនានាដែលខាងសហគមន៍អឺរ៉ុបគេបានដាក់កម្រិត EBA អីជាដើមនោះរឿងទាំងអស់នោះបើសិនជាលោកហ៊ុនសែនគាត់យកចិត្តទុកដាក់គាត់មិនមានះគាត់មិនបារម្ភតែពីរឿងខ្លាចបាត់បង់អំណាចទេគាត់គួរតែយល់បានហើយថាវាសំល្មមនឹងគាត់អាចទទួលយកបានពីព្រោះអ្វីគ្រប់យ៉ាងដែលគេកំពុងតែនិយាយជុំវិញពិភពលោកអំពីបញ្ហាវិបត្តិនយោបាយរបស់ប្រទេសខ្មែរហ្នឹងគឺគេចង់ឲ្យលោកហ៊ុនសែនជាមួយនឹងគណៈបក្សសង្គ្រោះជាតិនេះចាប់ផ្ដើមរកវិធីដើម្បីរកដំណោះស្រាយសម្រាប់ការពៀផលប្រយោជន៍ជាតិពីព្រោះអ្វីដែលលោកហ៊ុនសែនធ្វើរាល់ថ្ងៃនេះដោយដែលលោកសខេងកំពុងតែប្រដៅលោកហ៊ុនសែនក៏ដូចគ្នាដែរអ្វីដែលលោកហ៊ុនសែនធ្វើរាល់ថ្ងៃនេះគឺมันបានគិតគូរអំពីផលប្រយោជន៍ជាតិទេដូច្នេះយើងចង់ឲ្យលោកហ៊ុនសែនចាប់ផ្ដើមរកងាកក្រោយឬក៏ថយមួយជំហានមកនិយាយគ្នាឬក៏មកពិចារណាឡើងវិញថាទាំង EBA ក្តីទាំង GSP របស់អាមេរិកក្តីហើយនិងទាំង HR 526ដែលគេកំពុងតែទៅនឹងចាប់ផ្ដើមនឹងក៏ជាដំណើរការនៃការដាក់សម្ពាធដើម្បីឲ្យលោកនឹងថយមួយជំហានមកនិយាយគ្នាដើម្បីការពារផលប្រយោជន៍ជាតិដូច្នេះវាគួរណាស់តែពេលវេលាមួយដែលសមស្របហើយដែលលោកហ៊ុនសែនជាជាងបារម្ភគ្រប់រឿងរ៉ាវបារម្ភទាំងផ្ទៃក្នុងបារម្ភទាំងបញ្ហាជាតិបារម្ភទាំងគេនឹងទៅយកអំណាចនៅពេលឆាប់ឆាប់ខាងមុខនេះដូច្នេះលោកហ៊ុនសែនគួរតែប្រើពេលវេលានេះដើម្បីងាកខ្លួនមកលោកអត់យឺតពេលទេហើយមានពេលវេលាគ្រប់គ្រាន់សម្រាប់មកនិយាយគ្នារកផលប្រយោជន៍ជាតិជារួមជាមូលដ្ឋានអរគុណអរគុណលោកមច្រាតឥឡូវខ្ញុំកណ្ដាលថ្មចង់វិលមកជួបជាមួយនឹងលោកគឹមសុខសាថ្មីចន្ទរពោត្រង់ចំណុចនេះលោកគឹមសុខបានតាមដានព្រឹត្តិការណ៍ពលរដ្ឋមានក្រោយពីសភាអនុម័តច្បាប់ហើយក្រោយពីអ្នកតំណាងរាស្ត្រនៅសហគមន៍អឺរ៉ុបបានបដិញ្ញារួមដំណើរជាមួយនឹងលោកសំលេងស៊ីឃើញព្រឹត្តិការណ៍មួយដែលថ្មចង់ចន្ទរពោស៊ូអាចជាកំហុសការទូតឬក៏កំហុសនយោបាយក្នុងករណីដែលរដ្ឋាភិបាលលោកហ៊ុនសែនចេញការណែនាំហាមឃាត់មិនអុយសមាជិកសភានៃសហគមន៍អឺរ៉ុបទាំងអស់នោះមានលទ្ធភាពអមដំណើរលោកសំនឹងស៊ីតែនេះជាកំហុសនយោបាយឬក៏ជាកំហុសការទូតហើយបើជាកំហុសការទូតនិងកំហុសនយោបាយអាចជាចំណុចហ៊ុនសែនកំពុងតែត្រីមធ្វើសង្គ្រាមជាមួយមហាអំណាចនេះសូមអញ្ជើញលោកគឹមសុខយើងពិនិត្យមើលអរិយាប័ត្ររបស់លោកហ៊ុនសែនតាមពិតទៅការសម្រេចបិទទិដ្ឋាការវិជាអធិបតេយ្យភាពរបស់ប្រទេសមួយបើតាមផ្លូវច្បាប់ហ្នឹងណាបើសិនជាក្នុងករណីដែលសមាជិកសភាទៅប្រទេសកម្ពុជាក្នុងលក្ខណៈជាបុគ្គលអមដំណើរលោកសំរងស៊ីក៏ប៉ុន្តែលោកហ៊ុនសែនដែលព្យាយាមបិទទិដ្ឋាការនេះវាមិនមែនជារឿងសាមញ្ញពេកទេបើយើងពិនិត្យអំពីស្ថានភាពនយោបាយវិញពីមុនដំបូងគាត់ប្រើពាក្យថាចូលទៅគាត់អត់ចាប់ទេគាត់ចាប់តែសំរងស៊ីម្នាក់ទេពីព្រោះតែសំរងស៊ីតាមដែលសម្ដីរបស់គាត់គាត់ថាជាអ្នកទោសតាមសាលក្រមរបស់តុលាការក្រុងភ្នំពេញប៉ុន្តែក្រោយមកគាត់ថាក្រោយមកក្រសួងការបរទេសនៃប្រទេសកម្ពុជាក្រោមអំណាចរបស់គាត់បែរជាចេញការណែនាំទៅស្ថានទូតស្ថានកុងស៊ុលស្ថានកុងស៊ុលកិត្តិយសនៅតាមបណ្ដាប្រទេសនានាឲ្យបិទទិដ្ឋាការយើងពិចារណាអំពីទិដ្ឋភាពនយោបាយវិញទិដ្ឋភាពផ្លូវច្បាប់ការបិទវីសានិងមិនបិទវីសាវាជាការសម្រេចរបស់រដ្ឋមួយនេះក៏ប៉ុន្តែបើតាមទិដ្ឋភាពនយោបាយចុះវាមានមូលហេតុអីគ្រាន់តែគេទៅអមដំណើរលោកសំរងស៊ីដំបូងគាត់ថាចូលទៅគាត់មិនចាប់ក្រោយមកក៏ចេញណែនាំឲ្យបិទនេះមកពីដំបូងលោកហ៊ុនសែនគិតថាវាអត់ប៉ះពាល់អីដល់គាត់ទេគាត់អាចទប់ស្ថានភាពបានវាជារបៀបមួយនៃដំណើរសន្តិសុខរបស់ពួកកុម្មុយនីសកុម្មុយនីសគេពិនិត្យមើលថាប្រសិនបើបណ្ដោយឲ្យរឿងនឹងកើតឡើងវាប៉ះអ្វីទៅដល់អំណាចរបស់គេដំបូងគេគិតថាវាមិនប៉ះគេអាចទប់បានដល់ក្រោយមកយើងឃើញអំពីចរន្តនៃការគ្រប់គ្រងក
ការអញ្ជើញទៅប្រទេសកម្ពុជារបស់លោកសំរងស៊ីពីសមាជិកសភាអឺរ៉ុបក្តីពីអង្គការអន្តរជាតិមួយចំនួនក្តីក៏វិកាន់តែផុសផុលឡើងហើយដូចជាមានការគាំទ្រខ្លាំងក្នុងករណីនេះលោកហ៊ុនសែនត្រូវពិចារណាម្ដងទៀតណាប្រសិនបើអនុញ្ញាតឲ្យសមាជិកសភានៃបណ្ដារដ្ឋអឺរ៉ុបទាំងអស់នោះអមដំណើរទៅលោកសំរងស៊ីទៅប្រទេសកម្ពុជាតែអាចទុកបានទេគាត់ត្រូវពិចារណាត្រង់ចំណុចហ្នឹងប្រសិនបើទៅដល់ប្រទេសកម្ពុជាមិនមែនគាត់អាចចាប់លោកសំរងស៊ីទៅចេញពីយន្តហោះមែនក៏ប៉ុន្តែវាមានការកំណត់មួយច្បាស់លាស់កាលណាមនុស្សម្នាក់ធ្វើដំណើរទៅកាន់ប្រទេសកម្ពុជាឬទៅកាន់ណាមួយវាមានការវិភាគរបស់វាពីជាពលរដ្ឋដឹងថាលោកសំរងស៊ីទៅថ្ងៃនេះឬថ្ងៃនោះហើយអមដំណើរដោយសមាជិកសភាអឺរ៉ុបអញ្ចឹងទៅនៅពេលនោះបើទោះបីជាគេចាប់លោកសំរងស៊ីក៏ដោយកាលណាឃើញសមាជិកសភាអឺរ៉ុបទៅដល់ប្រទេសកម្ពុជាទោះបីជាលក្ខណៈឯកជនក៏ដោយពលរដ្ឋអាចមានការសង្ស័យមានការសង្ស័យហើយដោយការគ្រប់គ្រងច្រើនលោកហ៊ុនសែនអាចគិតឃើញថាប្រហែលជាអាចទុកមិនបានពីព្រោះចរន្តហ្នឹងអាចទុកមិនបានអំពីការចូលរួមរបស់មហាជនពីព្រោះមហាជនកំពុងតែពុះកញ្ជ្រោលចង់បានការផ្លាស់ប្ដូរហើយលោកហ៊ុនសែននៅតែមានះធ្វើឲ្យបាត់បង់ទៅប្រយោជន៍របស់ប្រទេសជាតិនឹងការពង្រួមជាតិមួយដែលមានលក្ខខណ្ឌសុខដុមរមណីយកម្មណាម្ល៉េះហើយពលរដ្ឋអាចចូលរួមពលរដ្ឋអាចចូលរួមក្នុងលក្ខខណ្ឌហ្នឹងហើយលោកហ៊ុនសែនអាចគិតថាទុកមិនបានដល់តែពេលទុកមិនបានអញ្ចឹងទៅទើបខ្ញុំគិតថាលោកហ៊ុនសែនឲ្យក្រសួងការបរទេសរបស់ខ្លួនចេញការណែនាំកុំឲ្យសមាជិកសភាហ្នឹងទៅប្រទេសកម្ពុជាទៅវិញហេតុផលដែលពួកគេធ្វើវាជាហេតុផលនយោបាយហេតុផលនយោបាយសុទ្ធសាធដោយខ្លាចមានចរន្តនៃការងើបឡើងរបស់ប្រជាពលរដ្ឋនៅពេលដែលសមាជិកសភាអឺរ៉ុបទៅដល់ប្រទេសកម្ពុជាហើយមានការងើបឡើងវាជារបៀបដែលគេខ្លាចទុកមិនបានទេដូច្នេះរបៀបគុំនេះអញ្ចឹងកាលណាគេគិតឃើញថាគេទុកបានគេធ្វើក្លាហានណាដោយករណី HR 526អញ្ចឹងពេលដែលមិនទាន់ចេញគិតថាវាមិនចេញទេឬប្រើពេលយូរគេខ្លាហានណាប៉ុន្តែពេលស្ថានភាពមកដល់អត់ក្លាហានកើតទេស្ថានភាពមកដល់គឺត្រូវប្រើអរិយាប័ត្រការទូតមួយត្រូវប្រយ័ត្នប្រយែងហើយដូចជាករណីសមាជិកសភាអឺរ៉ុបដែលប្រងអមដំណើរលោកសំរងស៊ីចូលប្រទេសកម្ពុជាអញ្ចឹងបើសិនបើអត់ឃើញលោកសំរងស៊ីក៏ដោយចាប់លោកសំរងស៊ីក៏ដោយនៅពេលដែលសមាជិកសភាអឺរ៉ុបមកទៅដល់ជាពេលវេលាដែលគេដឹងថាលោកសំរងស៊ីមកជាមួយនឹងពួកគាត់នឹងដែរម្ល៉េះហើយប្រជាពលរដ្ឋអាចបះបោអាចបះបោតវ៉ារកមូលហេតុកាលណាទម្រង់ឬក៏កម្លាំងនៃការបះបោកាន់តែធំលោកហ៊ុនសែនត្រូវពិចារណាថាទុកបានឬអត់ហើយកន្លែងហ្នឹងហើយដែលគេត្រូវខ្ទប់ជាមុនការខ្ទប់ជាមុននោះគឺបិទទិដ្ឋាការមកឲ្យចូលតែម្ដងវាជាអសិលជារឿងអសិលធម៌មួយដែលគេគ្រាន់តែចូលទៅប្រទេសកម្ពុជាហើយគេអត់មានទោសអីសោះគាត់តែអមដំណើរមនុស្សម្នាក់ឬក៏ចូលក្នុងបំណងណាមួយដែលមិនជាការបង្កអកការអុកលុកយ៉ាងណាសោះហើយក្នុងគោលដៅប្រជាធិបតេយ្យនៃប្រទេសកម្ពុជាបាយជិះគប់ទីអានឹងវាជារឿងអសិលធម៌ណាអរគុណលោកកឹមសុខដោយសារពីលវេលានឹងរត់លឿនមែនទែនដោយអាត្មាបានចម្រើនពោមាញ់មិញហើយសូមអរគុណចំពោះការចូលរួមរបស់លោកកឹមសុខយើងបញ្ចប់សំណួរជាមួយលោកកឹមសុខប៉ុណ្ណេះប៉ុន្តែសល់សំណួរចុងក្រោយជាមួយនឹងលោកមុនសរ៉ាត់មានពីលក្ដីក៏ប៉ុន្តែសូមទាញចំណាប់អារម្មណ៍ទូរទស្សនិកជនទាំងអស់ដែលបានគ្រប់គ្រងទូរទស្សន៍ព្រះអាទិត្យហើយបន្តគ្រប់គ្រងចែករំលែកឲ្យមានការចូលរួមគ្រប់គ្រងផេកទូរទស្សន៍ព្រះអាទិត្យបន្ថែមទៀតដើម្បីបានទទួលពើដែលមានល្អទិនហេតុការមិនបំផ្លើសមិនបំភ្លេងនិយាយការពិតដើម្បីបានប្រយោជន៍ដល់ការពង្រឹងស្មារតីជាតិនិយមរបស់ប្រជាពលរដ្ឋខ្មែរសូមញាតិញោមចូលរួមទៅគាំទ្រតាមរយៈការវ័យនៅក្នុងប្រអប់ស្វែងរកនៃ Facebook របស់អស់លោកទាំងអស់គ្នាដោយវ័យពាក www.facebook.com/cambodiasantv ឬក៏វ័យ cambodiasantv តែម្ដងដើម្បីទទួលបានការគាំទ្រចំណានពោហើយការគាំទ្រនិងការផ្ដល់ព័ត៌មានរបស់អស់លោកគឺជាការបង្ហាញអំពីទូនាទីពលរដ្ឋសកម្មនិងការបំពេញករណីយកិច្ចរបស់ប្រជាពលរដ្ឋដែលត្រូវតែដឹងឮព័ត៌មានអំពីបញ្ហាជាតិរបស់ខ្លួនវិលត្រឡប់មកជាមួយនឹងលោកមុនចរ័តវិញសំណួរចុងក្រោយថាតើអាចនឹងមានដំណោះស្រាយល្អយ៉ាងណាបើសិនជាពីលវេលាដែលមកដល់ហើយហ៊ុនសែនមានការភ័យខ្លាចរហូតដល់កោះប្រជុំអាចិន្ត្រៃយ៍សាថ្មីទៅហើយមានអាចិន្ត្រៃយ៍ទេបើយើងមើលរូបភាពមែនទែនមហាសន្និបាតអាចិន្ត្រៃយ៍គឺជាការប្រជុំប្រក្រតីតាមការកំណត់អត់មានពបាក់អញ្ជើញអីសាធារណៈអញ្ចឹងទេអានេះគឺជាមហាសន្និបាតប្រជុំគណៈកម្មការកណ្ដាលដោយយើងយកពាក្យកន្លឹះថាប្រជុំគណៈកម្មការកណ្ដាលសាថ្មីឬក៏ឡើងវិញ
ហើយគណៈកម្មការបានប្រជុំថ្ងៃ17ដល់ថ្ងៃ20ខែធ្នូ2018បានសម្រេចទៅលើគោលការណ៍បន្ថែមសមាជិកហើយនឹងរៀបចំសម្រាប់គោលនយោបាយនៅពេលនោះហ៊ុនម៉ាណែតបានខ្លាយទៅជាសមាជិកអចិន្ត្រៃយ៍បន្ថែមទៀតហើយដោយសមាជិកអចិន្ត្រៃយ៍គណៈបព្វជិជនមកដល់មកនេះឡើង37រូបទៅហើយអញ្ចឹងសុំវិលសនុនឹងទៅលោកមុញសារ៉ាតើអាចនឹងមានដំណោះស្រាយល្អទេបើហ៊ុនសែនភីរហូតដល់មានការប្រជុំថ្ងៃសុំអញ្ជើញដោយក្លេចំណានពោះអត់ឮទេលោកមុញសារ៉ាតអាចជៀបញូតតាមមើលកណាស្វែងគំនិតគុនម្ដងទៀតកណាដោយសារពេលវេលាខ្លីកណាសូមបាទរំលឹកឡើងវិញនៅអ្វីដែលជាដំណោះស្រាយសម្រាប់បញ្ហាវិបត្តិនយោបាយនៅកម្ពុជាដោយអស់លោកលោកស្រីបានជ្រាបនិងបានទទួលព័ត៌មានជាច្រើនលើកច្រើនសារហើយតាមរយៈឋានៈដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិហើយថ្មីថ្មីនេះលោកប្រធានសំរងស៊ីប្រធានស្ដីទីរបស់គណៈបក្សសង្គ្រោះជាតិហើយនិងលោកជំទាវលោកសុហូជាអនុប្រធានរបស់គណៈបក្សសង្គ្រោះជាតិលោកតែងតែនិយាយប្រាប់ហើយប្រាប់ទៀតថាបញ្ហា EBA ក៏ដោយបញ្ហា HR 526នេះក៏ដោយគឺវាជាសម្ពាធថ្មីសម្រាប់ដាក់មកឲ្យកម្ពុជាតែ EBA វាអាចប៉ះពាល់រូបរាងធំឯ HR 526វានឹងអាចប៉ះពាល់ទៅដល់ផលប្រយោជន៍របស់ថ្នាក់ដឹកនាំគណៈបកប្រជាជនដោយត្រង់